ីវិតលោកឪពុកអ្វីអ្វីគ្រប់យ៉ាងតែយើងឃើញផ្ទាល់នឹងភ្នែកឮផ្ទាល់នឹងត្រចៀកយើងគ្រប់គ្នាតែងតែគិតថាវាហាក់បីដូចជាងាយស្រួលសម្រាប់យើងគិតប៉ុន្តែសម្រាប់យើងធ្វើឬយើងប្រព្រឹត្តវិញនោះអ្វីអ្វីទាំងអស់គឺមិនងាយស្រួលដូចអ្វីដែលយើងគិតនោះទេការគិតវាងាយស្រួលជាងការធ្វើដោយជារឿងចង់ជ្រើសរើសគូស្រកររៀបចំជីវិតបង្កើតគ្រួសារមួយមានភរិយាមានស្វាមីនិងការគ្រប់គ្រងគ្រួសារនោះការរៀបចំបង្កើតគ្រួសារមួយវាមិនលំបាកនោះទេតែការគ្រប់គ្រងគ្រួសារឲ្យមានសុភមង្គលទើបជាការលំបាកយ៉ាងយ៉ាប់យ៉ាងពិតប្រាកដហើយក៏មានរយៈពេលដ៏យូរអង្វែងផងដែរគឺយ៉ាប់រហូតអស់មួយជីវិតដំណើរជីវិតបែបណាត្រូវដើរបែបនោះមិនអាចការប្រែមិនអាចបន្ទោសអ្នកណាម្នាក់បានឡើយព្រោះយើងជាអ្នកជ្រើសរើសហើយយើងក៏ជាអ្នកសម្រេចចិត្តដោយខ្លួនឯងដូចមានពាក្យគេលើកឡើងថាធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំបើខុសឆ្នាំនេះអាចធ្វើឆ្នាំក្រោយសារជាថ្មីបានវិញព្រោះថាធ្វើស្រែរំពឹងទឹកភ្លៀងប្រវាស់ជាមួយនឹងមេឃបើមេឃភ្លៀងភោគផលដំណាំក៏បានផលតែបើមេឃមិនភ្លៀងផលដំណាំក៏មិនបានផ្លែផ្កាអ្វីដែរប៉ុន្តែរឿងរៀបចំអនាគតជីវិតវិញនោះបើជ្រើសគូស្រករឬប្រពន្ធប្តីវិញនោះបើខុសតែម្ដងហើយគឺពិតជាខុសអស់មួយជីវិតហើយគ្មាននរណាអាចជួយនរណាបានឡើយហេតុដូច្នេះហើយបានជាពេលនេះខ្ញុំលើកយកនៅរឿងរ៉ាវខ្លះខ្លះដែលទាក់ទងទៅនឹងជីវិតរបស់លោកឪពុកមកសរសេររៀបរាប់រ៉ាយរ៉ាប់ប្រាប់ដល់អ្នកគ្រប់គ្នាឲ្យបានអានគ្រាន់នឹងបានពិចារណាសិក្សាឲ្យបានដឹងនៅអត្តន័យសេចក្តីខ្លឹមសារនៃខ្សែជីវិតរបស់លោកឪពុកឲ្យបានដឹងកាន់តែច្បាស់ថាពាក្យថាឪពុកគឺជាពាក្យមួយម៉ាត់ដែលក្នុងនាមយើងជាកូនកូនគ្រប់គ្នាតែងតែហៅមិនដាច់ពីមាត់អ្នកខ្លះហៅថាពុកអ្នកខ្លះហៅថាប៉ាហើយអ្នកខ្លះទៀតក៏ហៅថាឪមានតែពាក្យថាពុកនេះទេដែលអ្នកម្ដាយគ្រប់រូបតែងតែបង្គាប់ឬបង្ហាត់ឲ្យកូនរៀនហៅឬបង្រៀនកូនឲ្យចេះហៅពាក្យដែលកូនខ្មែរគ្រប់រូបចេះនិយាយឬចេះថាមុនគេទាំងមិនច្បាស់ផងនោះគឺជាពាក្យពុកពាក្យម៉ែនេះឯងដែលកូនខ្មែរចេះហៅមុនគេបង្អស់ហើយក៏ដាក់ជាប់នៅក្នុងចិត្តឬក្នុងបេះដូងរបស់កូនកូនគ្រប់គ្នាដែលមិនអាចបំភ្លេចបានហើយពាក្យថាពុកនេះដែរគឺជាពាក្យដ៏ពេញនិយមច្រើនជាងគេដែលកូនហៅហើយមិនចេះចិត្តណាយហើយក៏មិនហួសសម័យកាលដែរសម័យណាក៏គេហៅដែរគឺគ្រប់សម័យកាលណាណាទាំងអស់មិនថាសម័យកាលនោះឬក៏សម័យកាលមុនមុននោះទេគឺគេហៅដូចគ្នាហៅពេញពេញមាត់គ្រប់រូបគ្រប់គ្នាហៅហើយចង់ហៅទៀតហៅដោយរីករាយហៅដោយពេញចិត្តគឺជាពាក្យដ៏ពីរោះរណ្ដំលេឡំទៅដោយការអាណិតនិងសេចក្តីស្រឡាញ់ចេញពីដួងចិត្តចេញពីបេះដូងរបស់ឪពុកដែលមានចំពោះកូនកូន
ប៉ុន្តែយើងជាកូនកូនគ្រប់គ្នាគឺមិនបានយល់ដឹងនៅខ្សែជីវិតរបស់លោកឪពុកថាតើជីវិតរបស់លោកឪពុកត្រូវជួបប្រទះនៅរឿងរ៉ាវអ្វីខ្លះក្នុងមួយឆាកជីវិតរបស់គាត់តើបានឆ្លងកាត់នូវបញ្ហាឬឧបសគ្គអ្វីខ្លះតើគាត់ត្រូវធ្វើអ្វីខ្លះពុកត្រូវទទួលខុសត្រូវនៅក្នុងគ្រួសារទាំងមូលពុកត្រូវចិញ្ចឹមកូននិងភរិយាត្រូវធ្វើការងារស្វែងរកទ្រព្យសម្បត្តិដើម្បីយកមកទុកផ្គត់ផ្គង់នៅក្នុងគ្រួសារជារៀងរាល់ថ្ងៃពុកត្រូវបញ្ជូនកូនឲ្យបានរៀនសូត្រតាំងពីឋានៈមត្តេយ្យរហូតដល់ឋានៈខ្ពស់មានចំណេះដឹងខ្ពង់ខ្ពស់អាចរកទីពឹងខ្លួនឯងបាននៅថ្ងៃក្រោយពុកត្រូវខិតខំខ្នះខ្នែងប្រឹងប្រែងស្វែងរកអនាគតឲ្យកូនទោះបីជាពុកត្រូវលំបាកយ៉ាប់យ៉ាប់ធ្វើការនៃហត់យ៉ាងណាក៏ដោយដើម្បីកូនពុកធ្វើទាំងអស់ពុកធ្វើគ្រប់យ៉ាងមិនរួចរាមិនទៀតថយឡើយនេះហើយគឺជាទឹកចិត្តពិតរបស់ពុកដែលមានចំពោះកូនគឺជាភារកិច្ចដ៏ធ្ងន់ណាស់សម្រាប់ពុកប៉ុណ្ណាពុកខ្លះមានមុខរបរជាធ្វើការក្រុមហ៊ុនខ្លះជាគ្រូពេទ្យខ្លះជាគ្រូបង្រៀនខ្លះជាអាជីវករខ្លះជាកសិករខ្លះជាកម្មករសំណង់ខ្លះជាអ្នករត់រទោដុបខ្លះជាអ្នកសំទានខ្លះជាអ្នកបម្រើគេខ្លះជាអ្នកនេសាទខ្លះជាអ្នកប្រមាញ់បរបាញ់សំណាំសត្វដោយមិនមានញញើតដៃទាំងតូចទាំងធំខ្លះជាអ្នកលក់លិហានខ្លះជាអ្នករើសអេតចាយខ្លះជាកម្មករឆ្លងដែនទាំងអស់នេះគឺជាការងាររបស់លោកឪពុកគឺជាភារៈរបស់លោកឪពុកអ្វីក៏ពុកធ្វើដែរឲ្យតែបានប្រាក់ដើម្បីយកមកចិញ្ចឹមកូនពុកមិនដែលរើសអើងថាការងារនោះជាការងារថោកទាបត្រូវគេមើលងាយមើលថោកក៏ដោយក៏ពុកធ្វើដែរព្រោះដើម្បីកូនពុកខំធ្វើការដើម្បីលុយពុកហ៊ានប្រថុយដើម្បីប្រាក់ពុកខំលីសែងញឹសសស្រាក់ពុករកទុកដាក់ចិញ្ចឹមកូនពុកខំពុករកទាំងយប់ថ្ងៃពុកខំសំចៃទុកឲ្យស្ងួនពុកនឿយម្ដេចដាបាត់មាត់សូនពុកស្ទើរស្លាប់ខ្លួនក៏មិនស្ដីពុកខំរាល់ថ្ងៃគ្មានទំនេរពុកស៊ីឈ្នួលគេទិញចំណីពុកធ្វើសំណងខំរែកដីពុកធ្វើអ្វីអ្វីឲ្យកូនឆ្អែតពុករកប៉ុន្មានបានគត់គង់ពុករៀបបំរុងទុកថ្ងៃស្អែកពុកចិញ្ចឹមកូនទាំងទឹកភ្នែកពុកខំពន់រែកតែម្នាក់ឯងពុកខំស្វះស្វែងក្រែងវេទនីពុកធ្វើការងារក្រំសូសែងពុកខំពន់រែកថ្ងៃក្តៅហែងពុកខំប្រឹងប្រែងរកទ្រព្យជាពុកខំពីក្មេងរហូតចាស់ពុកនៅហត់ណាស់កូនពុំងាពុកមានកម្លាំងព្រោះក្រមគ្រាពុកមានវេលាមើលថែកូនពុកមានភារកិច្ចត្រូវរ៉ាប់រងពុកជាបង្គោលសម្រាប់ស្ងួនពុកសែនលំបាកទុកទូនទូនពុកស៊ូយកខ្លួនការពារថ្លៃពុកយកកម្លាំងធ្វើដើមទុន
ពុកធ្វើការងន់រៀងរាល់ថ្ងៃពុកឈឺទាំងអស់សពសរសៃពុកឈឺស្ទើរខ្សៃពេញរាងកាយពុកខំបំពេញសពកិច្ចការពុកឈឺម្ដេចបដាចិត្តខ្វល់ខ្វាយពុកនៅមិនសុខពេលឃ្លាតឆ្ងាយពុកដាសំបានឲ្យកូនហូបពុកហ៊ានសម្លាប់សត្វបក្សីពុកនេសាទត្រីយកធ្វើម្ហូបពុកអណិតកូនគ្មានអ្វីហូបពុកយកបាយស្រូបទឹកអំបិលពុកធ្វើគ្រប់យ៉ាងដើម្បីកូនពន្លឺរស្មីនៃព្រះអាទិត្យមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ភពផែនដីទាំងមូលនេះដែលមានមនុស្សសត្វរុក្ខជាតិត្រីព្រឹក្សាទាំងឡាយកំពុងរស់នៅពេលណាដែលព្រះអាទិត្យរះឡើងចោលចេញជាត្រាបន្តិចម្ដងបន្តិចម្ដងព្រឿងព្រឿងបញ្ចេញពន្លឺរស្មីច្បាស់ត្រីចាស់ត្រីចំពណ៌ក្រហមឆ្អិនឆ្អៅមូលក្រឡងលើផ្ទៃនៃអាកាសពពកទាំងឡាយបានរសាត់ផាត់ទៅតាមខ្យល់ធ្វើឲ្យពិភពលោកទាំងមូលមានរុក្ខជាតិតូចធំមានពណ៌ស្រស់បំព្រងខៀវស្រងាត់ដោយសារពន្លឺនៃរស្មីព្រះអាទិត្យចំណែកឯមនុស្សម្នាទាំងឡាយក៏ខំធ្វើដំណើរចាក់ចែងពីផ្ទះសំបែងរៀងរៀងខ្លួនដើម្បីទៅប្រកបមុខរបរទៅតាមមុខងារនិងតួនាទីរបស់ខ្លួនដើម្បីស្វែងរកប្រាក់កម្រៃយកមកចិញ្ចឹមជីវិតនិងចិញ្ចឹមគ្រួសារមានប្រពន្ធកូនជាដើមទៅតាមកម្លាំងរបស់ខ្លួនជាមេគ្រួសារឬជាអ្នកទទួលខុសត្រូវនៅក្នុងក្រុមគ្រួសារទាំងនោះដោយមានភរិយារួមចាំមើលផ្លែតែប្រសិនបើព្រះអាទិត្យមិនរះឡើងនោះទេថ្ងៃនោះគឺជាថ្ងៃដែលមេឃគូអាចងងឹតសូន្យសុំបំរុងនឹងលៀងថ្ងៃនោះហើយគឺជាថ្ងៃដែលពុកគ្មានអាហារអ្វីទាល់តែសោះយកមកឲ្យកូនបរិភោគព្រោះថាពុកមិនបានទៅធ្វើការពុកក្នោយផ្សារក្នុងចិត្តអាណិតកូនយ៉ាងក្រៃលែងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ពុកតស៊ូពុះពៀគ្រប់បែបយ៉ាងនឹងឆ្លងឲ្យផុតពីភាពក្រីក្រនេះថ្មីបាត់តែពុកក្រក៏ពុកនៅតែចិញ្ចឹមកូនរហូតដល់ថ្ងៃកូនខ្ញុំដឹងក្តីសពថ្ងៃនេះពុកខំណាស់ខំគ្មានពេលសម្រាកឡើយពុកខ្លាចកូនអត់ខ្លាចកូនឃ្លានទោះបីជាការងារស្រាលធ្ងន់យ៉ាងណាក៏ដោយក៏ពុកធ្វើទាំងអស់ឥតមានរុញរាឬរាថយឡើយព្រោះពុកនឹកឃើញថាបើពុកមិនរកពុកមិនធ្វើតើពុកបានអ្វីយកមកចិញ្ចឹមកូនពុកគ្មានអ្វីនោះទេដូច្នេះហើយការងារអ្វីក៏ដោយឲ្យតែបានប្រាក់កម្រៃដើម្បីបានយកមកចិញ្ចឹមកូនការងារនោះពុកធ្វើទាំងអស់ព្រោះពុកនឹកស្រណោះអាណិតកូនពេលណាដែលពុករកលុយមិនបានដើម្បីទិញអាយកូនបរិភោគជំហានដំបូងនៃការគិតរបស់ពុកគឺពុកគិតពីកូនមុននឹងពុកគិតអ្វីអ្វីទាំងអស់
ព្រោះជីវិតរបស់កូនគឺជាជីវិតដ៏សំខាន់ខ្លាំងណាស់សម្រាប់ពុកការលះបង់របស់ពុកចំពោះកូនក្នុងមួយឆាកជីវិតពុកនេះគឺពុកលះបង់ដើម្បីកូនលះបង់ទាំងកម្លាំងកាយចិត្តតាំងពីសក់ខ្មៅរហូតដល់សក់សបង្ហូរញើសឈាមបង្ហូរទឹកភ្នែកនិងការខិតខំប្រឹងប្រែងស្វែងរកសពគ្រប់បែបយ៉ាងរបស់ពុកនាពេលសពថ្ងៃនេះគឺពុកធ្វើដើម្បីទេរូបកូនប៉ុណ្ណោះកូនអើយត្បិតតែពុកមិនមានអាហារឲ្យកូនបរិភោគពុកដាច់ចិត្តដែលសុំអាហារគេយកមកឲ្យកូនបរិភោគពុកអត់ក៏អត់ទេចុះឲ្យតែកូនរបស់ពុកបានឆ្អែតប៉ុណ្ណឹងពុកសប្បាយចិត្តណាស់ហើយគ្រប់ពេលវេលាទោះបីជាឲ្យពុកធ្វើអ្វីក៏ពុកព្រមដែរពុកមិនដែលឆ្លើយថានោះទេពុកគិតគិតពីកូនគិតពីកិច្ចការត្រូវធ្វើនៅថ្ងៃស្អែកគិតរហូតដល់អស់ជីវិតរបស់ពុកពីលោកនេះទៅថាតើពុកត្រូវធ្វើអ្វីរកអ្វីដើម្បីចិញ្ចឹមកូននៅថ្ងៃស្អែកបន្តទៀតត្បិតថាពុកយកកម្លាំងធ្វើជាដើមទុនក្នុងការរកប្រាក់យកមកចិញ្ចឹមកូនទៅតាមកម្លាំងបាយនិងកម្លាំងញើសឈាមរបស់ពុកដែលពុកអាចរកបានពុកមិនបានសិក្សារៀនសូត្ររហូតដល់ឋានៈខ្ពស់ដូចគេនោះទេហេតុដូច្នេះហើយមានតែប្រើកម្លាំងបាយគឺដៃពីរជើងពីរតែប៉ុណ្ណឹងដើម្បីធ្វើជាដើមទុនដើម្បីស្វែងរកអាហារយកមកចិញ្ចឹមកូនឲ្យបានរស់ធំនិងក្តីទោះបីជាពុកគ្មានចំណេះដឹងក៏ពុកខិតខំចិញ្ចឹមកូនមិនបោះបង់ចោលកូនឡើយពុកចិញ្ចឹមកូនឲ្យរស់ដោយដៃរបស់ពុកផ្ទាល់រហូតដល់កូនធំនិងក្តីចេះហៅពុកថាពុកដោយមាត់ផ្ទាល់របស់កូនប៉ុន្តែការចិញ្ចឹមកូនគឺជាភារកិច្ចដ៏ធ្ងន់ណាស់សម្រាប់ពុកទោះបីជាធ្ងន់យ៉ាងណាក៏ដោយក៏ពុកសុខចិត្តធ្វើដើម្បីកូនដែរពុកតស៊ូពុះពៀររាល់ឧបសគ្គគ្រប់បែបយ៉ាងពុកមិនរៀតហើយឡើយពុកលះបង់ទាំងពេលវេលាលះបង់ទាំងកម្លាំងកាយចិត្តដើម្បីកូនឲ្យតែកូនបានរស់ប្រកបដោយសេចក្តីសុខឲ្យពុកធ្វើអ្វីក៏ពុកព្រមដែរក្នុងមួយជីវិតរបស់ពុកនេះតាំងពីក្មេងរហូតដល់ចាស់គឺពុកធ្វើអ្វីគ្រប់យ៉ាងដើម្បីកូនតែប៉ុណ្ណោះកូនសម្ដែងវាឪពុកតែកូនដឹងទេពេលខ្លះពុកធ្វើការងារបណ្ដាបីកូនបណ្ដាដៃម្ខាងអបកូនហើយដៃម្ខាងទៀតពុកធ្វើការងារស៊ីឈ្នួលគេពុកមិនហ៊ានទុកកូនចោលឲ្យទៅម្នាក់ឯងនោះទេពុកខ្លាចកូនមានគ្រោះថ្នាក់និងខ្លាចកូនយំការលះបង់របស់ពុកចំពោះកូនគឺវាធំធេងណាស់សូម្បីតែជីវិតរបស់ពុកក៏ពុកហ៊ានលះបង់ដើម្បីការពារជីវិតរបស់កូនឲ្យតែកូនបានរស់រៀនមានជីវិតក៏ពុកហ៊ានលះបង់ដោយគ្មានការស្ដាយស្រណោះឡើយជីវិតពុកស្លាប់ក៏ស្លាប់ទៅចុះឲ្យតែជីវិតរបស់កូនបានរស់ប៉ុណ្ណឹងពុកសប្បាយចិត្តណាស់ហើយតើចុះចិត្តកូនវិញហ៊ានយ៉ាងបងអ្វីខ្លះដើម្បីពុកដែរឬទេប្រហែលជាអត់ទេមែនតើនៅពេលដែលពុកឈឺម្ដងម្ដងពុកតែងរង់ចាំមើលផ្លូវកូនមកមើលថែទួតែមិនឃើញស្រមោលកូនណាម្នាក់មកមើលថែពុកឡើយ
ដូចជាពាក្យបុរាណមួយឃ្លាបានពោលថាឪពុកម្ដាយនិងកូនដូចជារមាប្រដេញកូននិងឪពុកម្ដាយវិញដូចព្រះបែរខ្នងនេះគឺជាទឹកចិត្តរបស់កូនចំពោះពុកពុកធ្វើគ្រប់យ៉ាងដើម្បីកូនទោះជាវិនសូនក៏សុខចិត្តឲ្យតែកូនរស់ពុកមិនគិតត្រូវបង់ជីវិតក៏ព្រមដែរការងារស្រាលធ្ងន់មិនពន់មិនខ្វល់ក្នុងទ្រង់អំពលកូនមានស្នេហ៍ពុកថ្នាក់ពុកថ្នមបីបមថាពុកសូមឲ្យតែកូនបានសុខជីវិតខ្លួនឯងពុកមិនព្រួយជីវិតកូនមួយព្រួយគ្រប់មុខខ្លាចឈឺរងាដល់កូនពុកបណ្ដាញស្មៃស្មុកក្នុងហឫទ័យបើកូនបានសុខអើសប្បាយទោះអត់ប្រាក់ចាយមិនចិញ្ចឹមស្ដីធ្វើការស៊ីឈ្នួលទោះរែងដីធ្ងន់ស្រាលបដិក្ដីពុកមិនថាពេលព្រឹកព្រៀងព្រៀងមុនថ្ងៃរះពុកចេញពីផ្ទះទៅធ្វើការកាប់កុះដកស្ទូងពុនដោយស្មាក្រំព្រះសូរិយាក្ដៅចាំងចែងពុកខំតស៊ូហើយពុះពីឧបសគ្គនានាតែម្នាក់ឯងរស្មីព្រិចព្រិចក្ដៅហួតហែងក្រំព្រះសូរសែងក្ដៅស្ទើឆេះពុកប្រឹងធ្វើការរកកំរៃលីសែងដោយដៃបែកក្រៀមប្រេះព្រលឹមព្រលប់យប់ដូច្នេះតែក្នុងថ្ងៃនេះបានហូបអ្វីពីព្រឹកដល់ល្ងាចមិនហ៊ានឈប់ដល់ពេលព្រលឹមចូលរាត្រីវិលមកផ្ទះវិញឃ្លានចំណីទុះតិចទួចក្តីហូបជុំគ្នាពុកសែនសប្បាយកាយនឿយហត់ទោះបីក្រស់ខ្សត់ខំពុះពីព្រោះដើម្បីកូនស្ងួនពុំងាស៊ូទ្រាំវេទនាឲ្យកូនរស់ដើម្បីកូនស៊ូសូនសង្ខារកូនសំឡាញ់ក្នុងមួយឆាកជីវិតរបស់ពុកគឺពុកមានសេចក្តីសុខណាស់នៅពេលដែលពុកមានរូបកូននិងពេលដែលកូនមានសេចក្តីសុខពុកក៏បានសុខដែរនៅពេលដែលកូនមានទុក្ខពុកក៏មានទុក្ខជាមួយនឹងកូនដែរពេលនេះពុកចាស់ណាស់ទៅហើយពុកតែងតែដាស់តឿនក្រើនរំលឹកដល់កូនពុកជារៀងរាល់ថ្ងៃឲ្យកូនខិតខំប្រឹងប្រែងសិក្សារៀនសូត្រព្រោះថាពុកមិនអាចចិញ្ចឹមកូនបានរហូតទេហើយពុកក៏មិនអាចនៅមើលថែកូនអស់មួយជីវិតបានដែរមានតែចំណេះវិជ្ជាតែមួយគត់ដែលអាចជួយកូនបាននៅពេលដែលអត់ពីពុកទេពុកគ្មានទ្រព្យអ្វីដើម្បីបន្សល់ទុកឲ្យកូននោះទេមានតែពាក្យពេចន៍សម្ដីខ្លះខ្លះដើម្បីណែនាំប្រាប់កូនតាំងពីពុកនៅមានដង្ហើមពុកឲ្យខិតខំរៀនសូត្រតែប៉ុណ្ណោះផុតពីនឹងទៅគឺកូនត្រូវតែពឹងលើសមត្ថភាពខ្លួនឯងជីវិតនិងវាសនារបស់កូនគឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់កូនហើយថ្ងៃក្រោយទៅសក្តិទុកគឺរូបកូនជាអ្នករៀបចំបើកូនមិនចេះស្រឡាញ់ខ្លួនឯងទេថ្ងៃមុខទៅជីវិតរបស់កូនប្រកបជាជួបការលំបាកហើយដំណើរនៃជីវិតរបស់កូនគឺនៅយូរអង្វែងណាស់បើយើងមិនរៀបចំវាទេក
ូនមិនដឹងថាជីវិតរបស់កូនត្រូវជួបប្រទះនៅបញ្ហាអ្វីខ្លះនោះទេដែលនឹងត្រូវការណាចំពោះជីវិតរបស់កូននាពេលខាងមុខនោះកូនអើយជីវិតគឺជាការតស៊ូបើមិនតស៊ូព្យាយាមទេជីវិតនឹងទទួលផលលំបាកមានអ្នកណាម្នាក់ដែលអាចជួយកូនបានហើយក្រៅតែអំពីខ្លួនកូនចេះជួយខ្លួនឯងតែប៉ុណ្ណោះចំណែកឯជីវិតរបស់កូនវិញក៏ដូចគ្នាដែរគេគ្មានអ្វីខុសគ្នាអំពីជីវិតរបស់អ្នកដទៃឡើយបើអ្នកណាម្នាក់មានការព្យាយាមមានការអត់ធ្មត់មានការតស៊ូពុះពាររាល់ឧបសគ្គសពគ្រប់បែបយ៉ាងដែលបានកើតឡើងចំពោះជីវិតហើយចេះដោះស្រាយបញ្ហាចំពោះមុខដោយបញ្ញាស្មារតីអ្នកនោះប្រកបជាទទួលបាននូវសេចក្តីសុខសុភមង្គលជាក់ជាមិនខាននៅក្នុងឆាកជីវិតហើយដូច្នេះហើយបានជាពុទ្ធព្យាយាមដាស់តឿនក្រើនរំលឹកដល់ស្មារតីរបស់កូនជារៀងរាល់ថ្ងៃពុកសង្ឃឹមថាកូនរបស់ពុកនឹងចេះគិតកូនទាំងចេះស្រឡាញ់ខ្លួនឯងមិនចាំបាច់ឲ្យពុកនិយាយច្រើនឡើយតែការសង្ឃឹមនិងការជឿជាក់របស់ពុកគឺមិនដូចបំណងឡើយពុកបានត្រឹមតែការខកចិត្តនិងខកបំណងចំពោះរូបកូនយ៉ាងខ្លាំងពុកអង្គុយដកដង្ហើមធំនៃការអស់សង្ឃឹមចំពោះរូបកូនកូនមិនអាណិតដល់ទ្រង់ឪពុកបន្តិចសោះឡើយកូនដើរលេងសប្បាយស៊ីចាយហឺហាតាំងពីព្រលឹមទល់ព្រលប់ដើរលេងបាត់បាត់ពុកស្មានតែកូនទៅរៀនព្រោះថាកូនបានប្រាប់ពុកថាកូនត្រូវទៅរៀនគូទាលុយពីពុកថាយកទៅបង់ឲ្យគ្រូកូនទាលុយប៉ុន្មានពុកឲ្យកូនប៉ុណ្ណឹងទោះបីជាពុកអត់លុយសំបីតែ100រៀលនៅក្នុងហូបដៃក៏ដោយក៏ពុកស៊ូទ្រាំទៅខ្ចីបុលលុយគេយកមកឲ្យកូនដើម្បីឲ្យបានទៅរៀនតែតាមការពិតកូនក៏ហក់ពុកសោះកូនមិនបានយកលុយពុកដែលពុកឲ្យនោះយកទៅរៀនទេកូនបែរជាយកញើសឈាមរបស់ពុកទៅចាយវាយហឺហាផឹកស្រាសែគ្រឿងញៀនអាភៀនកញ្ឆាជាមួយនឹងមិត្តភក្តិបងតូចបងធំយ៉ាងសប្បាយរីករាយទៅវិញនៅពេលដែលពុកបានដឹងដំណឹងពុកធ្លាក់ថ្នាំក្តុកដូចជាត្រូវគេមកបុសទ្រុងរុំយកបេះដូងថ្នាំប្រមាត់របស់ពុកអីចឹងណាកូនតែឪពុកឯណាទៅដែលថាមិនខឹងហើយក៏ខឹងនឹងខ្លួនឯងណាស់ដែរមិនគូណែបណ្ដោយឲ្យកូនខ្លាចទៅជាបែបនេះតែពុកឯណាទៅដែលថាមិនយំតែឪពុកឯណាទៅដែលថាមិនស្រក់ទឹកភ្នែកតែពុកឯណាទៅដែលថាមិនទូចចិត្តឆ្អិតទ្រុងគឺមិនមានសោះឡើយបើកូនមិនព្រមស្ដាប់តាមការទូន្មានរបស់ឪពុកម្ដាយយ៉ាងនេះពុកឈឺចិត្តណាស់កូនឈឺសែនឈឺហូបនឹងពូស្ដីកូនភ្លេចការសិក្សាមិនចូលសាលាមិនខិតខំរៀនសូត្រកូនចេញទៅតែពីផ្ទះបាត់បាត់ព្រលឹមបាត់ព្រលឹមលឃើញមិនដឹងថាកូនទៅទីណានោះទេទំរាំតែនឹងដឹងស្ទើរតែនឹងហោះពេលទៅហើយកូនអើយសូមកូនអាណិតអាសូរដល់ទឹកត្នៃឪពុកផងណាកូនបើកូនមិនអាណិតដល់ពុកទេក៏ហីទៅចុះសូមឲ្យតែកូនចេះអាណិតចេះស្រឡាញ់ខ្លួនឯងផងណាកូន
ព្រោះថាកូនធំហើយពុកសូមឲ្យកូនឈប់ទៅឈប់ជក់អត់ហ៊ានឈប់ញៀនកាឆាយយ៉ាម៉ាឈប់ផឹកស្រាឈប់កិច្ចសាលាបន្តការសិក្សាវិញទៅណាកូនកូនត្រូវចាប់ផ្ដើមបកសាជីវិតថ្មីកូនត្រូវទៅចូលសាលាខិតខំសិក្សារៀនសូត្រសាងជីវិតសាជាថ្មីម្ដងទៀតណាកូនព្រោះថាពេលវេលាដែលកូនត្រូវកសាងខ្លួនគឺនៅមានពេលយូរណាស់សម្រាប់រូបកូនដើម្បីកែប្រែនៅចិត្តគំនិតសាជាថ្មីនោះគឺអាស្រ័យទៅលើខ្លួនកូនផ្ទាល់ប៉ុណ្ណោះកូនត្រូវតែព្យាយាមតែទៅកូនស៊ូឡាងកូនតស៊ូឲ្យបានណាកូនគឺមិនទាន់យឺតពេលនៅឡើយទេគឺយើងនៅអាចស្រោចស្រង់បានដូច្នេះហើយកូនត្រូវតែព្យាយាមតទៅទៀតពុកសូមបងបងបំណងល្អពីពុកដ៏កំសត់របស់កូនពុកសែនឈឺចិត្តថាបាត់កូនកុហកដូចម៉ាច់ជក់ឆក់ស្រក់ទាំងទឹកណែពុកធ្វើការងារខំទូលពន់រេពុកឈឺពន់ពេកពេលដឹងការពិតពុកស្មានតែកូនទៀលុយទៅរៀនទៅជក់អាភិនដល់ជប់ងងឹតពេលមកដល់ផ្ទះទៀលុយជំរិតថ្ងៃស្អែកនេះពិតចូលប្រឡងហើយកូនទាប៉ុន្មានពុកឲ្យបិទនឹងដោយពុកមិនដឹងកូនកុំព្រួយឡើយពុកបងខ្ចីគេឲ្យកូនត្រានត្រាយស្រាប់តែកូនឆ្លើយលុយបងគួរទីពេលចេញលទ្ធផលកូនប្រឡងធ្លាក់បេះដូងឲ្យធ្លាក់ក្នុងទ្រូងជើងទៀតពុកអណិតកូនអត់លុយសូសៀនគេជាប់ព្រំព្រៀនកូនបែរជាទិលាតាមបិទរូបកូនមិនដែលចូលរៀនរវល់ជាប់ញៀនជាមួយមិត្តភក្តិហេតុអ្វីយ៉ាងនេះកូនស្រស់វលាក់ទុកនៅជំពាក់លុយគេវ៉ាន់កូនមិនយូរប៉ុន្មានលិខិតមកដល់ទុកស្ទើរដាច់ខ្យល់ពេលអានអក្សរបានដឹងជាក់ច្បាស់រឿងកូនជើងល្អពុកលែងមាត់កហោះនឹងពូស្តីតែពុកឯណាដែលថាមិនខឹងម្លេចធ្វើអ៊ីចឹងណាកូនពិសីភូតភោឪពុកដោយពាក្យសម្ដីនៅក្នុងហរតីពុកសែនឈឺណាស់រស់ព្រោះដើម្បីកូនសូសែងប្រឹងរះចាំងចាស់រស្មីពលឺព្រិចព្រិចប្រដេញគ្នាក្តៅហួតហែងទឹកប្រឹងប្រែងធ្វើការងារសັບគ្រប់បែបយ៉ាងទោះបីជាការងារធ្ងន់ស្រាលលីសែងដោយស្មាឬប្រើកម្លាំងបាយក្រំកម្ដៅថ្ងៃហាផ្ទៀងហាខ្យល់ទឹកមិនខ្លាចនឿយហត់សោះឡើយដើម្បីបានប្រាក់កម្រៃបន្តិចបន្តួចយកមកចិញ្ចឹមកូនតូចតូចដែលកំពុងតែអង្គុយរង់ចាំមើលផ្លូវពុកយកអាហារមកឲ្យកូនបរិភោគកូនរង់ចាំដោយការស្រេកឃ្លានអាហារយ៉ាងក្រៃលែងចាំរហូតដល់ទ
ថ្ងៃត្រង់ទម្រាំទីពុកបានប្រាក់យកមកដេញឲ្យកូនបរិភោគថ្ងៃកាន់តែជ្រីរីទូលិចក្នុងចិត្តឪពុកអាណិតកូនយ៉ាងក្រៃលែងពុកមើលមកកូនពុកស្រក់ទឹកភ្នែកព្រោះថាកូនកូនកំពុងតែអង្គុយរង់ចាំមើលផ្លូវពុកមកពីផ្សារយ៉ាងអន្ទះសាយកអាហារមកឲ្យកូនបរិភោគកូនចាំពុកយូរពេកធ្វើឲ្យឃ្លានខ្លាំងកូនអើយឲ្យពុកសុំទោសដែលពុកធ្វើបាបកូនឲ្យកូនឃ្លានអាយដល់ឋានៈនឹងពុកមិនចង់ឲ្យយឺតទេតែពុកគ្មានលុយសោះឡើយសូម្បីមួយរៀលក៏ពុកគ្មានដែរពុកទៅធ្វើការជាកម្មកររបស់គេតម្រាំតែនឹងបានលុយពុកប្រញាប់ប្រញាល់ទៅទិញអាហារយកមកឲ្យកូននេះហើយគឺជីវិតអ្នកក្រចេះតែទ្រាំរស់ទៅគឺទ្រាំរស់ដើម្បីកូនដើម្បីកូនធ្វើគ្រប់យ៉ាងឥតរាថយដើម្បីកូនមិនបណ្ដោយឲ្យវេទនាដើម្បីកូនទោះនៅហត់ឬទោះពីដើម្បីកូនទោះឈឺជាឥតទូលស្ដីដើម្បីកូនឲ្យខំណាស់គ្មានទំនេរដើម្បីកូនដល់ថ្ងៃជ្រីរីគង់ព្រៃដើម្បីកូនធ្វើកិច្ចការដល់រាត្រីដើម្បីកូនឲ្យធ្វើអ្វីក៏ព្រមដែរដើម្បីកូនការស្រាលធ្ងន់ទុះទីសែនដើម្បីកូនក្រោមក្តៅហែងតែងធ្វើស្រែដើម្បីកូនប្រុសស្រឡាញ់បុកមនីស្នាដើម្បីកូនរាល់ថ្ងៃខែថែវមិតដើម្បីកូនទោះត្រូវសូនបងសង្ខារដើម្បីកូននៅយ៉ាងណាមិនដែលគិតដើម្បីកូនចេះតែព្រួយជាប់ក្នុងចិត្តដើម្បីកូនចេះតែគិតគ្រប់វេលាដើម្បីកូនឪមិនគិតពីខ្លួនឯងដើម្បីកូនឪប្រឹងប្រែងធ្វើការងារដើម្បីកូនទោះត្រូវសូនបងជំនាញដើម្បីកូនគ្រប់វេលាក៏សុខចិត្តក្តីសង្ឃឹមរបស់បុកគឺសង្ឃឹមថានៅពេលដែលកូនធំឡើងកូននឹងក្លាយទៅជាកូនល្អដែលមានចំណេះវិជ្ជាខ្ពង់ខ្ពស់មិនដូចជារូបបុកដែលក្រលំបាកតោយ៉ាប្រាតែកម្លាំងបាយនោះទេដូច្នេះកូនត្រូវតែខំរៀនយកចំណេះវិជ្ជាមកដាក់ក្នុងខ្លួនកូនឲ្យបានវិជ្ជាជាទ្រព្យជាប់នៅនឹងខ្លួនឲ្យកូនវាស្ងួនសង្វាតកំខានត្រូវយកវិជ្ជាមកដាក់ក្នុងប្រាណទៅប្រពន្ធកូនបានសេចក្តីសុខពិតវិជ្ជាចេះបានដោយសារប្រឹងប្រែងព្យាយាមខ្នះខ្នែងដើម្បីជីវិតតស៊ូពុះពីឧបសគ្គឆ្ងាយចិត្តជំនះផ្លូវចិត្តឲ្យបានតេស្មីវិជ្ជាជាប្រតិបំភ្លឺផ្លូវនៅថ្ងៃក្រោយទៅរួចផុតទុក្ខភ័យផុតពីងងឹតនឹងភាពក្រក្រៃសាងជីវិតថ្មីទឹកដីអ្នកប្រាជ្ញភ្នែកឪពុកជាជនពិការអកម្មលិខិតឥតក្តីមេត្តាបានកំណត់ចារវាសនាមនុស្ស
មិនដូចគ្នាមែនឲ្យមានអ្នកមានឲ្យមានអ្នកក្រអ្នកអាក្រក់អ្នកល្អអ្នកសអ្នកខ្មៅអ្នកខ្លៅអ្នកឆ្លាតអ្នកទៀបអ្នកខ្ពស់តាមកម្មលិខិតជាអ្នកកំណត់ជាអ្នកចាត់ចែងដោយគ្មានអ្នកណាម្នាក់អាចជជែកវែងញែកប្រកែកតវ៉ាបានឡើយតាមពិតទៅកម្មបែងចែកសត្វលោកទៅតាមកម្មរបស់ខ្លួនបានសុក្រិតបានសុក្រិតណាស់អត់ស៊ីសំណូកសុខបានចំពោះអ្នកណាម្នាក់ឡើយកម្មលិខិតពិតជាសាហាវណាស់តាមមកផ្ដន្ទាយាយីនៅក្នុងឆាកជីវិតធ្វើឲ្យជីវិតរបស់ពុកคลายខ្លួនទៅជាជនពិការនៅអវយវៈដែលគ្មានចិត្តអាណិតប្រណីអត់ក្តីមេត្តាសន្តោសអាសូររស់នៅសុខថ្ងៃកំដរជីវិតរស់អត់ខ្លំសាជាជនពិការសំទានគេដើម្បីជីវិតនឹងបានរស់នៅជាបន្តតាំងពីព្រឹកទល់ព្រលប់ត្រូវទៅដើរសំគីពុកលឹងរៀបដៃដល់ប្រណមសូមទានដោយការស្រីគ្លានហ៊ានលើដៃសំពះសំទានគេថ្ងៃខ្លះគេឲ្យដោយការអនុអសូរក៏បានតិចចំណីអាហារយកឲ្យកូនបរិភោគហើយថ្ងៃខ្លះទៀតក៏សំដែរត្រូវគេជេរប្រតិចដាក់បណ្ដាសាអ៊ីលីម៉ាយើងជាអ្នកក្រអ្នករហ័សជាពូជអ្នកឈាមថោត្រូវគេប្រមាថត្រូវគេមើលយីមើលថោគេរើសអើងគេស្អប់គេខ្វើជីវិតជនពិការរស់នៅអនាថគ្មានទីពឹងប្រៀបដូចជាសម្រាប់ដែលត្រូវគេបោះបង់ចោលដោយគ្មានក្តីអាណិតសិនដោះគេមិនឲ្យយើងហើយគេថែមជាស្ដីយើងទៀតពុកមិនកូនត្រូវដេញបាត់បានជូនត្រូវគេឲ្យជូនគេមិនឲ្យធ្វើមិនបាច់យើងគ្មានមុខរបរគ្មានចំណេះដឹងមិនបានជួយសាលាសិក្សាសូត្របានរលតានិងទៅរៀនវាសូត្រក្រពះតែបានអាហារអីយកបរិភោគរស់នៅលើដៃសំពះសំគីព្រោះថាក្រពះមាននៅលៀនហ៊ានដាច់ចិត្តលើដៃហាមាត់សំយើងជាអ្នកក្រគ្មានទ្រព្យរបស់ដើម្បីបំរុងទុកបរិភពទេដូច្នេះហើយត្រូវគិតក្រពះជាមុនសិននេះគឺជាជីវិតនៃជនពិការរត់ដោយសារការសំទានអរកម្មលិខិតអត្តក្តីមេត្តាប្រែរូបវាសនាគ្មានក្តីអសូរធ្លាក់ខ្លួនពិការទឹកនៃស្រុកអូជីវិតត្រូវដងរស់រាត់ខ្លំសារស់នៅមួយថ្ងៃកំដរមួយថ្ងៃទំរំដល់ផ្សៃបាត់បង់សង្ខារក្នុងភពងងឹតជាជនពិការដែលសុខអាហារដោយសារគីរូលើកមរៀងដៃដល់ប្រណមសូមទានអស់លោកអ្នកមានសូមចិត្តសន្តោសដាក់ទានឲ្យខ្ញុំបន្តិចផងចុះសូមជួយសង្គ្រោះជីវិតអ្នកក្រអូជាតត្រង់សង្គ្រោះតាមផ្សេងដៃទាំងវាលន់ទួនរងដៃអត់ជួយជ្រើសគេមិនវត្តក៏អ្នកខ្លះចិត្តល្អក៏គេមានតែអង្គុយពីព្រឹកសង្គ្រោះដល់ថ្ងៃផ្ដុំដោយមរៀងដៃដាក់លើសេរីសាហាមាត់ស្រីសំដូចចិត្តខ្លោចផ្សេង
ដាក់ទៀនផងណាខ្ញុំប្រាថ្នាអ្នកខ្លះគេឲ្យដូចក្តីអត់ណាស់ចេញពីដួងចិត្តនៃការសង្គ្រោះអ្នកខ្លះក៏ឃើញគេក៏ដាក់ខ្ញុំសូមមួយពុះរត់ត្រាប់មួយគ្រារត់នៅសពថ្ងៃគេស្អប់ពីកំពើគេឃើញរត់ហើយត្រូវគេនិន្ទាសម្លៀកបំពាក់គូឃីគូឃីខិតខំទៅពីរត់ដើម្បីកូនបាត់បាត់ត្រូវសង្គមគេខាគេស្លោះតែតាចុះមិនអីទេសង្គមពុកអាចទ្រាំបានដីទទួលទៅទោះបីស្លាប់ខ្លួនអោយតែកូនរស់សែនអតិចាវាសនាឧបុកចាជីវិតពិតជាលំបាកការពីនៅក្មេងៗកំឡាំងមានចង់ធ្វើអ្វីក៏បានធ្វើអ្វីក៏ស្រួលកាប់កុះឌីសែងរែកពុនធ្វើស្រែចំការភ្ជួររាស់ដកស្ទូងធ្វើបានទាំងអស់ដោយកម្លាំងខ្លួនតែពេលឥឡូវនេះអ្វីក៏កាន់តែចាស់ជរាបដូរផ្លាស់ណាស់ទៅហើយរស់ដោយសារកម្លាំងកូនត្បិតតែពុកចាស់ប៉ុណ្ណឹងកូនអើយទ្រព្យសម្បត្តិរបស់ពុកដែលពុករកបានក៏មិនខ្វះដែរព្រោះថាពុកខិតខំប្រឹងប្រែងស្វែងរកយកមកសន្សំទុកដើម្បីធ្វើជាកេរ្តិ៍មរតកទុកចែកឲ្យកូនក៏មិនតិចតួចប៉ុន្មានដែរតាំងតែពីក្មេងរហូតមកដល់ពេលនេះគឺតាំងតែពីសក់ខ្មៅរហូតដល់សក់ស្កូវនៅពេលដែលកូនមានគ្រួសារបែកផ្ទះសម្បែងនោះពុកនឹងចែកទ្រព្យសម្បត្តិឲ្យកូនធ្វើជាដើមទុនដើម្បីបង្កើតមុខរបររកស៊ីចិញ្ចឹមជីវិតតែនៅពេលនេះពុកក៏មិនអាចធ្វើអ្វីបានដូចមុនទៀតឡើយព្រោះពុកចាស់ណាស់ទៅហើយវ័យកាន់តែចាស់កម្លាំងកាន់តែចុះខ្សោយទៅខ្សោយទៅរស់បានដោយសារកូនគ្មានអ្វីទីពឹងទៀតទេការគ្រាដើមឡើយការកូនតូចតូចជំទង់មិនទាន់មានប្រពន្ធឬគ្រួសារកូនគេនិយាយថាគេធានារ៉ាប់រងនិងចិញ្ចឹមពុកវិញអស់មួយជីវិតគឺមិនឲ្យពុកលំបាកទេឲ្យរស់យ៉ាងស្រួលតែនៅពេលដែលពុកមានវ័យចំណាស់ទៅពុកខំតែជឿជាក់នៅលើសម្ដីកូនថាកូនគឺជាកូនម្នាក់ដែលធ្វើឲ្យពុកអាចទុកចិត្តបានអាចឲ្យពុកពឹងពាក់ពុំអ្នកអាស្រ័យបានទៅថ្ងៃក្រោយពុកខំតែចែកទ្រព្យសម្បត្តិឲ្យកូនទាំងអស់ដែលគ្មានសល់អ្វីបន្តិចបន្តួចសោះឡើយហើយពុកសូមកូនរស់នៅជាមួយសូមត្រាំទីរស់ប៉ុណ្ណោះខំតែជឿសម្ដីកូនជឿយ៉ាងស្មោះចិត្តជឿទៅលើកូនថានឹងបានកូនជាទីពឹងទៅថ្ងៃក្រោយនៅពេលដែលកូននៅពេលដែលខ្លួនចេះជួយរីឈឺក្រំគ្រានៅលើក្រែធ្វើឲ្យមិនខាតបានកូនជាអ្នកចិញ្ចឹមបីបាច់ថែរក្សាសង្ឃឹមថាកូនគេនឹងតបស្នងសងគុណចិញ្ចឹមឪពុកវិញដោយអ្វីដែលពុកបានធ្វើចំពោះកូនអ្វីៗទាំងអស់គឺវាបានខុសស្រិលអំពីអ្វីដែលពុកបានគិតកន្លងមកដោយនឹកស្មានមិនដល់ថាកូនថ្ងៃទៅជាបែបនេះ
ទុកខំសង្ឃឹមយ៉ាងមុតមាំថាកូនគឺជាក្តីសង្ឃឹមចុងក្រោយបំផុតរបស់ពុកដែលពុកអាចពឹងពាក់បាននៅពេលដែលចាស់ទៅនោះតែក្តីសង្ឃឹមរបស់ពុកបានរលីសាបសូន្យអស់ទៅហើយគ្មានសេះសល់ពុកបានត្រឹមតែការខកចិត្តនិងខកបំណងជាខ្លាំងកូនកូនមិនទឹកដល់ឪពុកឡើយពុកកាន់តែចាស់ជារៀងខ្លាំងណាស់ទៅហើយកូនមិនខ្វល់ឡើយចំពោះឪពុកកូនគិតតែគ្រួសាររបស់កូនប៉ុណ្ណោះកូនគេទុកឪពុកចោលឲ្យរស់តែម្នាក់ឯងអត់ចង្គៀងផ្លុំក្នុងខ្ទួនស្រែឯកូនមានស្នេហ៍រស់ក្នុងមីឡាសម្បូរសប្បាយចាយដុល្លារពុកឈឺខ្លោចផ្សាក្នុងខ្ទួនជំនៀនឆ្លៀតនឹកកូននោះទៅទៀតបើកូនអាចឆ្លៀតសុំមើលពុកផងពុកកាន់តែចាស់វ័យកាន់តែជ្រៃហេតុអ្វីមាសមីកូនធ្វើដូច្នេះឬមួយកូនគិតថាពុកចាស់ជរាទៅហើយតែចាស់ម្នាក់នេះលែងមានប្រយោជន៍អ្វីសម្រាប់កូនទៀតហើយនេះឬការតបស្នងសងគុណរបស់កូនមួយលើពុកការលះបង់ដ៏ធំធេងរបស់ពុកវាគ្មានន័យអ្វីសម្រាប់កូនទៀតទេឬសម្រាប់មនុស្សចាស់ដូចជារូបពុកម្នាក់នេះពុកនឹងម៉ែតែប៉ុណ្ណេះចេះតែចាស់កូនណាខ្លះដែលចេះគិតដល់ពុកម៉ែនឹងតបស្នងសងគុណគាត់ចិញ្ចឹមថែនៅពេលម៉ែហើយនឹងពុកចាស់ជរាពុកនឹងម៉ែតែងតែគិតនឹកស្រមៃមុនដល់ថ្ងៃខ្សែជីវិតសូរជនីទុកម៉ែចោលឲ្យរួមគ្រោះរុះរងាម៉ែវេទនាកូនគ្រប់គ្នារស់សប្បាយពុកនឹងម៉ែប្រែក្រមគ្រាវ័យចប់ណាស់ប្រែគាត់ណាស់ច្បាស់ជាព្រាត់ច្បាស់ជាប្រះប្រទៅឆ្ងាយកាលនៅរស់កូនទាំងអស់បងអត់បានបងរូបកាយទេពនឹកស្ដាយយំស្រណោះកូនអើយកូនភ្លេចអស់ហើយឬនៅអនុស្សាវរីយ៍ដ៏កំសត់កំរោះជាមួយគ្នាគ្រាពុកអ៊ីវកូនឆ្លងទឹកតែក្តីកូនចូលសាលាបន្តការសិក្សាពុកខំធ្វើការងាររត់លុយយ៉ាងលំបាកដើម្បីយកមកឲ្យកូនរៀនសូត្រពុកខំស្វែងរកអនាគតឲ្យកូនដោយនឹកសង្ឃឹមថាកូននឹងមានអនាគតល្អពុកក្រាបរងចិញ្ចឹមកូនតែម្នាក់ឯងពុកត្រូវសម្លាប់ជីវិតសត្វដទៃមានត្រីជាដើមដើម្បីយកមកចិញ្ចឹមកូនពុកធ្វើដោយគ្មានញញើតដៃមិនប្រព្រឹត្តផ្នែកណាទោះបីជាឲ្យពុកធ្វើអ្វីក៏ពុកប្រដៅឲ្យតែបានចិញ្ចឹមកូនឲ្យតែជីវិតរបស់កូនបានរស់ពុកសាងកម្មអកុសលច្រើនណាស់ដើម្បីចិញ្ចឹមកូនឲ្យបានរស់រហូតធំនឹងក្តីពុកចិញ្ចឹមកូន420រហូតដល់ធំនឹងក្តីបានរស់យ៉ាងស្រួលចុះចំណៃកូនវិញតើកូន410នេះចិញ្ចឹមពុកមួយមិនរស់ទេឬគឺប្រហែលជាមិនរស់ទេមើលតែតើកូនមិនយល់ថាជាអយុត្តិធម៌សម្រាប់ពុកទេឬទីបំផុតជីវិតរបស់ឪពុករស់គ្មានទីពឹងណាដំណក់ទឹកភ្នែកស្រក់លើផែនត្បូងរឿងរ៉ាវជួបផ្ទាល់នៅក្នុងជីវិត
លោកជឺសំដីកូនយ៉ាងស្លុងចិត្តចែកទ្រព្យមិនគិតភ្លេចខ្លួនជូរីដីស្រែចំការមានច្បាស់ដំណាំដីគេរាប់ឆ្នាំឪខំការពីកាត់ជាចំណែកចែកកូនគ្រប់គ្នាសង្ឃឹមបុតភ្ងាចិញ្ចឹមពុកផងមានគូក្របីដីផ្ទះសំបែងទ្រង់ឪចំបាញ់សែនខុសបំណងកូនគេប្រែប្រួលក្រឡាស់បែកខ្នងជាការតបស្នងឲ្យពុកទឹកភ្នែកពុកនៅក្នុងខ្ទមកូននៅវិឡាឪរស់ខ្លោចផ្សារដំបូលប្រក់មេឃចង្គៀងផ្លុំផ្លុំជីជាងរហែកក្នុងផ្ទះបាក់បែកជរាពិការកូនរស់សប្បាយឪរស់រងទុក្ខថ្ងៃនេះទៅមុខគ្មានអ្នករក្សាមើលថែពុកចាស់ខ្វះទាំងអាហាររហូតមរណាកូនធ្វើមិនដឹងពុទ្ធោម្ចាស់ថ្លៃរៀបដៃធ្លាប់ធ្នោមាត់ជ្រៀងលោកលោកបីបងប្រលឹងចាំមើលផ្លូវកូននឹកនួនស្ងាត់ឈឹងអូននេះទន្ទឹងសង្ឃឹមមើលផ្លូវទៅដល់ពេលណាទីកូនភ្ញាក់ខ្លួនមកមើលថែធូនតសាមេអើវ័យកាន់តែចាស់ជរាហើយបើពីថ្ងៃនេះទៅឪនៅម្នាក់ឯងជីវិតឪរស់ព្រោះកូនអាស្រ័យកូនមិនអាល័យក្រំថ្ងៃក្តៅហើយរស់យ៉ាងលំបាកចិត្តសែនចំបែងឬសត្វដូចផ្សែងរស់គ្មានទីពឹងទឹកភ្នែកប្រពន្ធដើមអត្រៀតស្ងប់ស្ងាត់ប្រសាទទឹកហូរភ្លៀងធ្លាក់ជន់ហូរសូរលាន់រងំរាត្រីគៀមក្រោះឮសូរសត្វយំរាត្រីភ្លៀងធំកូនយំអស់ម៉ែយប់កាន់តែជ្រៅម៉ែនៅម្នាក់ឯងដួងចិត្តចំបែងរងទុក្ខអត់ដហាម៉ែអាណិតកូនឪមិននៅក្បែរនៅក្នុងខ្ទមស្រែថែកូនចាំប្តីចាំបាត់ចាំបាត់ចាំមើលទៅផ្លូវតាថ្ងៃណាទៅទើបមករកស្រីនាមជាភរិយាថែកូនទាំងបីកូនអត់អីឆីសួររស់ឪពុកអូនឆ្លើយប្រាប់កូនថាបងធ្វើការកូនខំសិក្សាចាំទៅជួបមុខចាំបាត់ចាំបាត់ទាំងចិត្តស្មាញ់ស្មុគគ្រូសាជួបទុកចាំបងវិលវិញជួបគ្រាដំបូងថាស្រឡាញ់ស្មោះបានប្រាណក៏ដោះឲ្យស្រីមនោមនិញទុកធំទូនផ្ទូននិយាយមិនចេញកូនតែងទន្ទិញសួររស់ឪពុកទឹកភ្នែកប្រពន្ធដើមហូរទម្លាក់ចុះមកអត្យាដេកអោបក្តីទុកមិនដែលស្គាល់ទេថាមានក្តីសុខថ្ងៃនេះទៅមុខមិនដឹងយ៉ាងណាអើកូនសម្លាញ់ស្មើនឹងជីវិតអើកូនក្បត់ចិត្តលោកមានសង្សារមានប្រពន្ធចុងចុះចោលគ្រួសារឲ្យម្ដាយខ្លោចផ្សាអរ៉ាជុកចាំម៉ែសែនឈឺចិត្តស្ទើរព្រះដើមទ្រូងស្ទើរគាំងបេះដូងជីវិតអូអាប់មិនចង់រស់ទេចង់តែទៅស្លាប់ប៉ុន្តែវាយ៉ាប់ព្រោះអាណិតកូនអោប្តីហេងសួយបានធ្លួយគំនិតបានកាយណៃចិត្តស៊ីលាក់បំពួន
មិនស្គប់មិនស្គល់បានប្រាណបានខ្លួនមាន3មាន4ថែម4ដូចប្រាណជីវិតម៉ែវាស្នេហ៍កូនចិត្តជាស្ត្រីវ័យជាម្ដាយតែងខ្វល់ខ្វាយចំពោះកូនចិត្តនិចគ្រប់ពេលវេលាទាំងអស់មិនថាយប់ឬថ្ងៃតាំងពីថ្ងៃដែលកូនបានមកចាប់បដិសន្ធិនៅក្នុងផ្ទៃនិមិត្តាម៉ែតែងខ្វល់ខ្វាយថែរក្សាការពារកូនគ្រប់ពេលវេលាគ្រប់វិនាទីទោះបីជាម៉ែទទួលរងនូវការលំបាកក្នុងការពូពោះព្រះកូនអាស្រ័យក៏ដោយក្នុងរយៈពេល9ខែ10ថ្ងៃឬ10ខែម៉ែជួបប្រទះនឹងការលំបាកសពគ្រប់បែបយ៉ាងទាំងអស់ទាំងការដេកដើរឈរអង្គុយបរិភោគចំណីអាហារជួបប្រៃហិលខាគឺប្រព្រឹត្តទៅមិនស្រួលប៉ុន្មានទេម៉ែនៅរងចាំមើលផ្លូវកូនដែលត្រូវប្រសូតចេញពីផ្ទៃរបស់ម៉ែយ៉ាងអន្តរសាព្រះម៉ែចង់ឃើញមុខកូនថ្នាក់ថ្នមកូនដោយផ្ទាល់ដៃរបស់ម៉ែពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែម៉ែបន់ឲ្យទៅដល់ថ្ងៃកូនប្រសូតនោះទេមិនយូរប៉ុន្មានថ្ងៃក៏មកដល់ម៉ែនឹងបានឃើញមុខកូនថ្ងៃដែលកូនប្រសូតចេញពីផ្ទៃរបស់ម៉ែគឺជាថ្ងៃដែលម៉ែទទួលនូវទរណកម្មយ៉ាងធ្ងន់ធ្ងរដល់ក្រៃលែងចំពោះម៉ែដែលម៉ែមិនធ្លាប់បានជួបកន្លងមកនៅក្នុងមួយឆាកជីវិតរបស់ម៉ែនេះគឺជាថ្ងៃនៃសេចក្តីទុក្ខរបស់ម៉ែនិងជាថ្ងៃនៃជីវិតរបស់ម៉ែស្ទើរស្លាប់ស្ទើររស់គឺមិនទាន់បានដឹងនៅឡើយទេថាជីវិតរបស់ម៉ែអាចឆ្លងផុតដែរឬទេព្រោះម៉ែឈឺណាស់ឈឺហួសកណ្ដាលឈឺជុកចាប់ពេញសពសារពាងកាយម៉ែយំម៉ែស្រែកស្រែករកអ្នកជួយស្រែករហូតដល់ភ្លាត់សំឡេងគួរឲ្យរន្ធត់តក់ស្លុតយ៉ាងក្រៃលែងព្រោះម៉ែឈឺណាស់ឈឺស្ទើរទីទ្រាំនឹងបានសម្រាប់ម្ដងម្ដងម៉ែបាត់បង់ស្មារតីឈាមម៉ែស្រក់ហូរមកស្ទើរខ្លាំងជាស្ទឹងលាយជាមួយនឹងសំឡេងរបស់ម៉ែដែលស្រែកទ្រហួយយំលាយឡំជាមួយនឹងទឹកភ្នែកស្រក់ហូរមកតក់តក់កាត់តាមផែនពលទាំងសងរបស់ម៉ែព្រោះម៉ែឈឺសែនឈឺឈឺខ្លាំងណាស់កូននៅពេលដែលម៉ែឈឺខ្លាំងម៉ែគ្មានសង្ឃឹមឡើយថានឹងបានរស់បានឃើញមុខកូននោះទេឈឺអើយសែនឈឺឈឺគ្មានអ្វីផ្ទឹមម៉ែអស់សង្ឃឹមហើយណាមាសមេម៉ែឆ្លងមិនផុតថ្ងៃឆ្លងទន្លេមិនសង្ឃឹមទេថាបានរស់ឡើងទោះម៉ែស្លាប់ទៅក៏ម៉ែមិនស្ដាយសូមត្រឹមតែម្ដាយប្រសូតកូនហើយចំឡងបាត់ថ្លៃឲ្យបានដល់ត្រាយម៉ែឈឺអត់ស្បើយឈាមហូរជាស្ទឹង
សំឡេងកូនណាវាសនាកូនណាម៉ែមិនបានថែទេកូនព្រលឹងម៉ែចម្លងកូនបានតែប៉ុណ្ណឹងចាប់ពីពេលហ្នឹងកូនត្រូវរៀនរស់តែទោះបីជាម៉ែឈឺយ៉ាងណាក៏ដោយក៏ម៉ែនៅតែព្យាយាមតស៊ូដើម្បីចម្លងឲ្យបានដល់ត្រើយព្រោះជីវិតរបស់កូនផ្ញើនៅលើម៉ែហើយជីវិតម៉ែគឺជាវាសនាកូនបើជីវិតរបស់ម៉ែត្រូវស្លាប់ជីវិតកូនក៏ត្រូវស្លាប់ដែរហេតុដូច្នេះហើយបានជាម៉ែខំណាស់ខំអត់ធ្មត់ខំដើម្បីកូនខំដល់ជីវិតចុងក្រោយរបស់ម៉ែក៏ម៉ែនៅតែខំជីវិតម៉ែស្លាប់ក៏ស្លាប់ទៅចុះសូមឲ្យតែជីវិតរបស់កូនបានរស់ប៉ុណ្ណឹងម៉ែសប្បាយចិត្តណាស់ហើយម្រាមដៃស្រលូនគួស្រឡាញ់វង្សភ័ក្រគួខ្នាញ់អ្វីម្លេះណោកូនកើតមកភ្លាមម៉ែត្រេកអរដួងចិត្តស្មោះសរបង្កើតថ្លៃកូនទើបនឹងកើតចេញពីគួម៉ែភ័យញាប់ញ័រឈឺពេកក្រៃម៉ែឈឺជុកចាប់ស្ទើរតែខ្សែគឺនៅក្នុងថ្ងៃឆ្លងទន្លេឈាមម៉ែស្រហូរដូចជាស្ទឹងម៉ែសម្លាប់ឈឹងហើយមានមីមិនសង្ឃឹមថាបានទុកទេថែធួនបំពេកូនប្រលឹងជីវិតអ្នកម៉ែវាសនាកូនម៉ែចម្លងស្ងួនបានត្រឹមនឹងម៉ែឈឺខ្លាំងពេកដេកសម្លឹងកូនគ្មានទីពឹងអត់ពីម៉ែសម្លាប់ទូនទូនខ្លួនសែនឈឺសំឡេងដន់ឮឈឺត្អូញត្អែសូមឲ្យទីជួយព្រួយអរហើយអោកូនមេស្នេហ៍ម៉ែឈឺណាស់ឈាមហូរតក់តក់ស្រក់ទឹកភ្នែកម៉ែឈឺពុនពេកស្រែកបំរះសូមឲ្យកូនកើតឆាប់រស់កូនយំដូចដាស់ស្មារតីម៉ែបានឮសំឡេងកូនញ៉ាំដែរទឹកបានរសាយមិនបិទដែរបានឃើញមុខកូនម៉ែបានហើយបំរើមេស្នេហ៍ដោយផ្ទាល់ដៃជីវិតអភ័ព្វដំណើរនៃជីវិតគឺពិតមិនទៀងគ្រប់មនុស្សសត្វទាំងអស់ដែលបានកើតមកនៅក្នុងលោកីយ៍នេះបានឃើញនូវពន្លឺនៃព្រះអាទិត្យបានស្គាល់នូវរសជាតិនៃជីវិតជីវិតពិតជាមានសេចក្តីសុខហើយនឹងទុក្ខជារឿងធម្មតារបស់សត្វលោកមនុស្សយើងទាំងអស់សុទ្ធសឹងតែមានទុក្ខគ្រប់រូបគ្រប់គ្នាទាំងអស់គ្រាន់តែសេចក្តីសុខហើយនឹងទុក្ខនោះវាមិនដូចគ្នាតែប៉ុណ្ណោះអ្នកខ្លះគេក៏មានសេចក្តីសុខដោយមានឧបមាដែរនៅរស់រៀនមានជីវិតជុំចិត្តជាមួយនៅរងចាំជួយមើលថែរក្សាការពារផ្ដល់នូវភាពកក់ក្ដៅផ្ដល់នូវសេចក្តីស្រឡាញ់ស្និទ្ធស្នាលគ្រប់ពេលវេលាអ្នកខ្លះទៀតក៏មានសេចក្តីទុក្ខច្រើនជាងសេចក្តីសុខតបតិបានកើតមកនៅក្នុងត្រកូលអ្នកមានសម្បូរសប្បាយចៃដុល្លាររស់នៅក្នុងដំបូលផ្ទះវិឡាសម្បូរធនធានច្រើនក៏ដោយក៏ប៉ុន្តែសេចក្តីសុខហើយនឹងទុក្ខវាច្រើនតែដើរទន្ទឹមគ្នាជ
ាពិសេសគឺសេចក្តីទុក្ខដែលបានជួបគ្នាទៅហើយបែរជាត្រូវប្រត់ប្រាស់គ្នាទៅវិញនេះគឺជាសេចក្តីទុក្ខដ៏ធ្ងន់ធំធេងណាស់សម្រាប់មនុស្សយើងម្នាក់ៗតែងតែមានគ្រប់រូបគង់តែនឹងជួបគ្រប់គ្នាទាំងអស់ព្រោះថាវាគឺជារឿងរ៉ាវនៃច្បាប់របស់ធម្មជាតិទៅហើយដែលនឹងត្រូវកើតឡើងមិនអាចកែប្រែបានចំពោះជីវិតរបស់មនុស្សយើងម្នាក់ៗតែងតែប្រែប្រួលតែងតែប្ដូរផ្លាស់ទៅជារៀងរាល់ថ្ងៃមិនទៀងទាត់មិនឋិតថេរឡើយចុះហេតុអ្វីបានជាកម្មតិខិតអត់ក្តីមេត្តាកម្រិតវាសនារបស់ខ្ញុំខុសគេបានកើតមកហើយមិនដែលបានដឹងមិនដែលបានស្គាល់ហើយនៅមុខរបស់បែរថាមានរូបរាងបែបណានោះទេតែកម្មអកុសលអ្វីខ្ញុំតាមឧបដន្តាយ៉ាងនេះបីក៏មានអនាថាសូរដល់ជីវិតសត្វលោកបន្តិចសោះឡើយតាំងពីតូចដល់ធំរស់នៅតែជាមួយឪពុកមិនដែលបានស្គាល់ជាតិឡើយនៃការរស់នៅបានជួបជុំជាមួយនឹងអ្នកម្ដាយនោះទេតើមានអ្នកណាទៅដែលមានខ្សែជីវិតនិងវាសនាដូចជារូបខ្ញុំតើអ្នកណាទៅដែលរស់នៅកំព្រាក្រខ្សត់អត់អត់លានដូចជារូបខ្ញុំប្រហែលជាគ្មានទេមើលទៅតើហេតុអ្វីបានជាទ្វីបលោកនេះមើលទៅដូចជាតូចចង្អៀតម្ល៉េះហាក់បីដូចជាអកតេសម្រាប់រូបខ្ញុំយ៉ាងនេះហេតុម្ដេចក៏មិនប្រហែលសម្រាប់ឲ្យស្លាប់ទាំងបីទៅមិនគួរណាឆក់យកតែជីវិតមួយទុកជីវិតពីរតើឲ្យរស់នៅធ្វើអ្វីគិតទៅដូចជាមិនស័ក្តិសមសោះអោភពផែនដីសែនគួររកើណាពង្រត់ពង្រះម្ដាយកូនឲ្យព្រាត់គ្នាដែលទើបនឹងកើតខ្លាយទៅជាកំព្រារួមទុកវេទនាជាមួយនឹងឪពុកទឹកភ្នែកឪពុកស្រក់ហូរមិនដាច់មិនចុកមកផ្ដាច់ឆក់យកសង្ខារឲ្យស្លាប់មរណាចោលកូនទៅទួយទាំងដែលគ្នាមិនទាន់ដឹងក្តីអូឃើញមុខកូនអូស្រក់ទឹកភ្នែកក្តុកក្តួលពូលអាក់ពុនពេកឃើញស្លាប់ទាំងស្រស់អូសែនស្រណោះទៅដល់កូនតូចដែលគ្នាទើបតែនឹងកើតមិនបានឃើញមុខម្ដាយយ៉ាងណានៅឡើយនោះទេកូនអើយកូនសម្លាញ់ពុកកូននៅតូចណាស់ពីថ្ងៃនេះទៅមុខកូនត្រូវកំព្រាមេដាខ្វះភាពកក់ក្ដៅពីទ្រង់មេដារស់នៅអនាថាជាមួយឪពុកកូនអើយគេងទៅកូននៅនឹងពុកកូនខានជួបមុខរូបម្ដាយទៀតហើយពីថ្ងៃនេះទៅណាកូនត្រាត្រាកូនកុំយំឡើយអសូរទ្រង់ដែរកូនអើយអើយកូនកូននៅតូចណាស់ស្គាល់ម៉ែមិនច្បាស់មុខយ៉ាងណាទៅកូនកើតមកធ្លាមកណ្ដាលយំច្រើនកូនអើយកូនទៅកូននៅនឹងបែកូនយំងាងាចិនដាក្ដុកក្ដួលម៉ែចាប់មិនស្រួលមិនបានរក្សាថែទាំរូបកូនទេទៅគណិតថាមិនចុកប្រហាស្លាប់ចោលកូនហើយជីវិតកំព្រារស់នៅគ្មានម្ដាយមានតែឪពុកតើអ្នកទាំងអស់គ្នាយល់យ៉ាងណាតើខ្ញុំមានអារម្មណ៍បែបណានៅពេលដែលខ្ញុំធំដឹងក្តីតើចុះអ្នកវិញមានអារម្មណ៍បែបណាដែរបើសិនបញ្ញាបានជួបប្រទះនឹងរឿងរ៉ាវបែបនេះដូចជារូបខ្ញុំ
អាក្រក់ឬល្អក៏កូននៅតែជាកូនរបស់ពុករសៀលជ្រាលជ្រែថ្ងៃទេទុនទេទៀតទៅទុកបន្សល់នូវភាពអន្តការបន្តិចម្ដងបន្តិចម្ដងរហូតដល់បាត់បង់សម្រស់អស់ពីទ្វីបលោកាដោយគ្មានអាល័យរីឯស្បែកងឹតនៃរាត្រីកាលក៏ធ្វើដំណើរឈានចូលមកដល់យប់យ៉ាងសន្សឹមសន្សឹមពពករសាត់ផាត់តាមខ្យល់ក្មួយក្មាញ់ត្របាញ់ចូលគ្នាមេឃខ្មៅងងឹតសូនឈឹកមីដេដាស់បាក់សាបាក់សៃហើយចូលទៅនំគ្មានសេះសល់ប៉ុន្តែបញ្ញាកង្វល់ទាំងឡាយរបស់ក៏មិនទាន់បានរសាត់បាត់នៅឡើយដែរកណ្ដាលអត្រៀតឪដេកមិនលក់ចិត្តចេះតែគិតទ្រូងចេះតែភ័យចិត្តចេះតែព្រួយអារម្មណ៍ចេះតែខ្វល់ចេះតែខ្លាចកូនមានគ្រោះថ្នាក់ឬមានបញ្ហាកូនមានឪពុកតើកូនមានដឹងទេថានៅឯផ្ទះគឺមានបារម្ភម្នាក់ដែលកំពុងទន្ទឹងរង់ចាំកូនតើពេលនេះកូនកំពុងតែធ្វើអ្វីហើយនៅទីណាតើកូនមានដឹងទេថាទ្រូងរបស់ឪពុកកំពុងព្រួយបារម្ភពីកូនកម្រិតណាឥឡូវមេឃក៏ស្រឡះហើយដែរថ្ងៃ15កើតពេញបូរមីដួងព្រះខែក៏បង្ហាញខ្លួនចុះចេញយាត្រាបញ្ចេញពន្លឺភ្លឺព្រៀងព្រៀងពីលើអាកាសផ្ទៃមេឃក៏ស្រឡះពន្លឺរស្មីនៃដួងព្រះខែក៏រះយ៉ាងសន្សឹមសន្សឹមកាត់ផ្ទាំងនៃដុំពពកវាយូក៏បបផាត់ប្រសិទ្ធទៅដោយគ្មានគោលដៅដោយគ្មានត្រង់រឿងរ៉ាវទាំងឡាយរបស់ពុកចេះតែមានមិនចេះអស់មិនចេះហើយអស់រឿងនេះចូលដល់រឿងនោះអស់ពីរឿងគ្រួសារចូលដល់រឿងកូនគឺរឿងក្តីក្តាំងប្តឹងប្តល់រឿងទុះទេប្រកាសប្រជាគ្នាពីដើរលេងយប់ព្រលឹមសេពគប់ជាមួយមិត្តសុទ្ធសឹងតែជាអ្នកហ៊ានស្រីក្លៀនធ្វើបុព្វហេតុដែលគ្មានញញើតណៃដោយបានកម្លាំងតតាំងនាំរឿងរ៉ាវមកឲ្យពុកអាចជប់ជុំអស់ពីរឿងមួយចូលរឿងមួយមិនចេះចប់មិនចេះហើយកូនអើយពេលនេះរូបកូនធំហើយពុកសង្ឃឹមថានៅពេលដែលកូនធំកូននឹងចេះគិតនិងចេះជួយរំលែកនៅសេចក្តីទុក្ខលំបាករបស់ឪពុកបានខ្លះបែរជាផ្ទុយស្រឡះពីអ្វីដែលឪពុកបានធ្លាប់គិតពីអ្វីដែលឪពុកធ្លាប់ស្រមៃក្តីសង្ឃឹមរបស់ឪពុកត្រូវបានរលាយសាបសូន្យរាល់បំណងប្រាថ្នារបស់ឪពុកបានត្រឹមខត់ចិត្តទាំងការមិនដូចស្តីមិនកើតព្រោះថារូបកូនធំហើយប្រដៅលែងបានថាលែងតាមស្តីលែងស្តាប់ដឹងអីថាកូនធំបណ្ដឹងហើយបែរជាធ្វើខ្លួនដូចខ្លួនអ៊ីចឹងកូនមិនចេះគិតអ្វីទាល់តែសោះចេះតែសុំលុយបើពុកមិនឲ្យកូនកូនធ្វើបែបពុកកូនគំគួគំរាមឪពុកទៅដើរលេងសប្បាយស៊ីចៃហឺហាចៃសិតដុល្លារញឹកឈាមពុកតើមិត្តភក្តិផឹកសូរ៉ាដើរស៊ីផឹកគ្មានពេលទំនេរសប្បាយយកចិត្តគប់គុណបំពេញបំណងមិត្តភើនសែបគ្រឿងស្រវឹងផ្ទេះផ្ដាស់រងធំបាក់បង្កជំនួសប្រកាសប្រជាគ្នានៅដល់យប់អត្រាទៀត
មានពេលខ្លះកូនត្រូវបងត្រូវសងដល់គូភាគីម្ខាងទៀតពីបាត់បង្ករបួសស្នាមឪពុកត្រូវលុបដីលុបផ្ទះឬដីស្រែចម្ការដើម្បីបង្គ្រប់សំណងសងគេបើមិនដូច្នោះត្រូវគេចាប់ដាក់គុកដាក់ជ្រវាក់តើឪពុកឯណាដែលចិត្តនោះមិនអាសូរដល់ទ្រង់ឪពុកបន្តិចបន្តួចសោះអ៊ីចឹងណាកូនកូនគិតតែពីធ្វើរឿងអំពើមកឲ្យពុកមិនចេះឈប់ឈរតើឪពុកណាទៅដែលមិនគិតពីកូនតើឪពុកណាទៅដែលមិនបារម្ភពីកូនណាមួយខ្វល់ពីរឿងរកស៊ីជូនរកបានជូនរកមិនបានណាមួយខ្វល់ពីរឿងកូនមិនស្ដាប់បង្គាប់ព្រោះចិត្តតែស្ទើរទៅព្រះដើមទ្រង់ទៅហើយគិតដល់កូនគ្រប់វេលាព្រោះកូនចាញ់បាត់បាត់ពីផ្ទះមិនដឹងជាទៅណារាត្រីយប់នេះភ្លឺល្អណាស់តែកាំក្រាស់ពុកកំពុងតែចាំមើលផ្លូវកូនកណ្ដាលអាធ្រាត្រស្ងប់ស្ងាត់សັບសັດយោនុត្រីគ្មានសល់ឬសັບរសល់មិនដឹងថាពេលណាទៅកូនត្រឡប់ចូលផ្ទះនោះទេចាំបាត់ចាំបាត់ចាំស្ងាត់សួនឈើចាំកូនប្រលឹងចាំមួយរាត្រីរហូតទល់ភ្លឺនៅតែមិនឃើញស្រមោលកូនវិលវិញពុកខ្លាចកូនមានរឿងអ្វីឬក៏មានគ្រោះថ្នាក់មួយយប់ទល់ភ្លឺពុកមិនបានដេកព្រោះទៅរង់ចាំមើលផ្លូវកូនកូនពុកតាមួយយប់ទល់ភ្លឺកូនទៅទីណាហេតុអ្វីបានជាពាក្យមួយម៉ាត់ក៏កូនមិនឲ្យពុកដឹងផងនោះតាកូនមានដឹងទេថាក្នុងទ្រុងរបស់ពុកនេះព្រួយបារម្ភពីកូនពុកមិនដែលភ្លេចពីកូនតាកូនមានដឹងទេថាការខិតខំប្រឹងប្រែងសប្តាហ៍នេះធ្វើដើម្បីអ្នកណាពុកមិនធ្វើដើម្បីខ្លួនឯងទេពុកមិនដែលគិតទេពីខ្លួនឯងពុកធ្វើដើម្បីកូនតាកូនមានយល់ដល់ចិត្តពុកខ្លះទេប្រហែលជាគ្មានទេមើលតែកូនគិតតែពីការសប្បាយប៉ុណ្ណោះគូមិនដែលគិតពីពុកទេតើទៅរកកូនមានបញ្ហាឬមានរឿងអ្វីដែលដោះស្រាយមិនចេញធ្វើមិនកើតពីនោះហើយជាពេលមករកឲ្យពុកជួយនេះឬទឹកចិត្តរបស់កូនចាំបាត់ចាំបាត់ចាំដំណឹងកូនរាត្រីស្ងាត់សូនកូននៅទីណាវិលវិញមកកូនទៅកណ្ដាលថាខុសត្រូវមិនមែនណាគឺមិនថាអ្វីចាំអើយអើយចាំចាំអើយតែផ្លូវអាត្រៀនយប់ជ្រៅមិនឃើញវិលវិញកូនចេញបាត់បាត់ស្ងាត់គ្មានស្រដីពាក្យពេចសម្ដីក៏កូនមិនប្រាប់ចាំអើយអើយចាំចាំទាំងសាភ្នែកបារម្ភពន់ពេកក្នុងទ្រូងរសាសួរអង្គុយចាំឲ្យកូនមកចាប់អើយឈឺជក់ចាប់ទៅប្រាប់អ្នកណាចាំពេលវេលាឲ្យកូនដឹងខ្លួនហេតុអ្វីមានស្គូនមិនពញាអត្តមាអសូរទ្រូងឲ្យតែឈឺខ្លោចផ្សាស្ទើរព្រះអរារឹកពីសញ្ញាចាំបាត់ចាំបាត់ចាំកូនទល់ភ្លឺព្រឹកឡើងបញ្ឈឺឬចង់ឲ្យស្លាប់ទូនមានប្រាប់កូនតែគេមិនស្ដាប់ពុកសែនឈឺចាប់ព្រោះកូនពន្លោចាំហើយចាំទៀតចាំគ្មានពេលភ្លេច
ឪចាំចិនិចតែងតែហៅរូតែនៅពេលណាទៅកូនមើលមកកូនដេកនៅយកភួយដំណាំឲ្យចាំបាច់ចាំបាច់ដូចគ្មានដំណឹងយកមកមិតឈឹងអាត្រៀតទៅហើយមិនឃើញមកកូនទុកឪពុកស្បាយដេកមិនលុបឡើយឪនៅរោងចាំមាន់រងាវម្ដងលូនល្អមាសនាសម្លឹងមើលខែដួងចិត្តព្រះស្រាប់មេឃឮស្រាងស្រាងភ្នែកឪរកម្មមានកូនរងកម្មចាំកូនទល់ភ្លឺមើលទៅកូនគេមិនពិបាកស្ដីតើចុះហេតុអ្វីកូនខ្ញុំនេះឌឺនិយាយមិនស្ដាប់វាធ្វើមិនលឺថែមទៀតមិនឈឺបញ្ជុះមកវិញកូនអើយសូមកូនអនុញ្ញាតសូមដល់ទ្រុបពុកផងណាកូននៅពេលដែលកូនទៅណាមកណាពុកមិនថាទេសូមឲ្យតែកូនស្រដីប្រាប់ពុកមួយម៉ាត់ប៉ុណ្ណឹងពុកសប្បាយចិត្តណាស់ហើយណាកូនណាពុកសូមចិត្តកូនប៉ុណ្ណឹងតែបានទេកុំឲ្យពុកព្រួយបារម្ភពីកូនខ្លាំងពេកកុំឲ្យកូនទៅណាមកណាបាត់ស្ងាត់សូមដោយគ្មានដំណឹងទាល់តែសោះពុកខ្លាចកូនមានរឿងអ្វីឬមានគ្រោះថ្នាក់នៅក្នុងចិត្តរបស់ពុកព្រួយបារម្ភពីកូនពុកតែតែគិតដល់កូនជានិច្ចគ្រប់ពេលវេលាសប្បាយខ្លាយចិត្តទុកបានដឹងថាកូនត្រូវគេចាប់មានគេមកប្រាប់ដល់រូបអើកណ្ដាលអត្រៀតយប់ក៏ជ្រើតើកូនពីលទៅធ្វើអ្វីខុសកាលពីពេលល្ងាចអើទូនមានមិនដេចធ្វើបបៀនណាកូនប្រុសហូបបាយមិនទាន់កូនក៏ចុះកូនមិនសិនដោះទ្រូងឪពុកហូបបាយសឹងតែមិនត្រង់មាត់អើបានទូលខាត់នៅនឹងមុខប្រយ័ត្នបញ្ហាអំពលទុកគេចាប់ដាក់ពុកគ្មានអ្វីលោះគេចាប់រូបកូនឈឺទ្រូងអើម្ដេចកូនពីលទៅមិនគិតសោះពុកសែនអាណិតចិត្តស្រណោះបានអ្វីទុកដោះឲ្យរួចខ្លួនបើគ្រួសារក្រគ្មានទ្រព្យអ្វីមានតែលុបដីគេជីដូនចងការខ្ចីបុលពីបងប្អូនព្រោះដើម្បីកូនឪមិនគិតមាត់ថាមិនគិតតែចិត្តខ្វល់ទ្រូងរែងអំពលខ្វល់ក្នុងចិត្តឪនេះមិនលក់កូនប្រព្រឹត្តអារម្មណ៍ភ័យផិតកូនយ៉ាងណាគេចាប់រូបកូនទៅដាក់ឃុំត្រូវគេវាយដំដល់កាយាក្នុងចិត្តសែនឈឺទ្រូងខ្លោចផ្សាអូស្រុកនេត្រាពេលឃើញភ័ក្រអូលោកតិចទីផ្ទះសំបានដោយសារកូនឯងណាវលិគ្រួសារសពថ្ងៃគឺជុំពាក់លុយកាក់មាសប្រាក់គេវាន់កធ្វើមិនដេចរូបកូនមិនស្ដាប់អើឃើញទេឥឡូវកូនជឿល្អឪស្ដីឪថាហើយបងវរឿងរាវពុកវធ្លាក់ដល់ពុកនេះជាទង្វើកូនប្រព្រឹត្តជួបជុំមូលមិត្តបំពេញមុខគ្រួសារទាំងអស់នៅមិនសុខ
ស្មាញ់ស្មុកដល់ម៉ែឪគេហៅទុកម៉ែទៅព្រមានញាតិគេតិទៀនមិនប្រដៅបណ្ដោយឲ្យកូនតាខុសផ្លូវអំពើល្ងងខ្លៅជន់ពាលីរូបកូនសប្បាយចាយអង្គងចេញដើរម្ដងម្ដងជួបជុំគ្នាដើរយប់ដើរថ្ងៃគ្មានលុះគ្រាមិនបានឥន្ទ្រាស្រែកលូឡារូបកូនដើរលេងសប្បាយណាស់ផឹកស្រារំបានប្រាហឹង្សាតាមមិនចិត្តឆ្ងាយសុទ្ធដុល្លារបំកបញ្ហាត្រូវជាប់ឃុំកូនដាវងបាសប្រាទោសៈកូនវាយកាត់ចាក់កាត់រឿងធំបំកជំនុំចងគំនុំអូវកាទុកធំដោយសារកូនស្រាប់ទឹកភ្នែកដោយសារកូនជំនោត្រជាក់ធ្លាក់មករំភើយបោកបក់ទៅតាមខ្សែនៃស្បៃវេតានៅក្នុងពេលនារីត្រីកាដែលសែនស្ងាត់ជ្រងំលីឡំជាមួយនឹងសំឡេងសត្វយំទឹកសន្សើមក៏ធ្លាក់ចុះមកបន្តិចម្ដងបន្តិចម្ដងរហូតដល់កណ្ដាលអាត្រីសម្លឹងមើលទៅមេឃើញលួងព្រះចន្ទ្រាដែលកំពុងតែរះពេញវងបញ្ចេញពន្លឺរស្មីភ្លឺត្រចះត្រចង់នៅលើផ្ទៃនៃមេឃាកំព្រាឯកោអនាថាតែឯងកណ្ដោយកណ្ដែងកណ្ដាលនៅលើផ្ទៃនៃវេហាយប់កាន់តែជ្រៅខ្យល់បក់មកកាន់តែខ្លាំងរាត្រីកាន់តែស្ងាត់ពពករស័ព្ទបាំងបាត់ដួងព្រះចន្ទ្រាដែលខំប្រឹងរះបែរជួបប្រទះនឹងមេឃខ្មៅទៅវិញដោយគ្មានអ្នកជួយខ្លួនមួយតែម្នាក់ឯងដល់ពពកខ្មៅមីដេកណាក៏មានកាន់តែច្រើនទៅច្រើនទៅធ្វើឲ្យដល់ពពកខ្មៅខ្មូនខ្មែងត្របាញ់ចូលគ្នាធ្វើឲ្យដួងព្រះចន្ទ្រាដែលកំពុងតែរះបញ្ចេញពន្លឺភ្លឺត្រចះត្រចង់បែរខ្លាយទៅជាងងឹតមិនអាចបញ្ចេញពន្លឺរស្មីបានមិនយូរប៉ុន្មានដុំពពកខ្មៅទាំងឡាយបានធ្វើឲ្យមេឃខ្លាយទៅជាភ្លៀងមួយមេឃយ៉ាងធំក៏ធ្លាក់ចុះមកទាំងកណ្ដាលត្រីទៅវិញដោយនឹកស្មានមិនដល់យប់កាន់តែជ្រៅភ្លៀងកាន់តែខ្លាំងលេខមន្តោព្រៀព្រៀលីឡំជាមួយនឹងកូនទេពុកម៉ែអង្គុយរងចាំមើលតែផ្លូវកូនយ៉ាងអន្តះសាយ៉ាងក្រៃលែងនៅក្នុងចិត្តព្រោះពុកម៉ែកំពុងតែព្រួយបារម្ភពីសុវត្ថិភាពរបស់កូនតើនៅក្នុងពេលនេះកូនកំពុងតែធ្វើអ្វីតើកូនមានដឹងទេថានៅឯផ្ទះឯណាគឺមានបរិមនៈនិងស្ត្រីវិញ្ញាណដែលមានវ័យចំណាស់ចាស់ជរាទ្រទ្រុមកណ្ដាលគឺកំពុងតែអង្គុយនៅរោងចាំកូននៅឯផ្ទះយ៉ាងតក់ក្រហល់ចង់ដឹងពីដំណឹងនិងសុខទុក្ខរបស់កូនមិនដឹងជាពេលនេះកូននៅទីណានោះទេព្រោះថា
កូនបានចេញទៅពីផ្ទះតាំងពីក្បាលព្រលប់ម្ល៉េះមិនទាន់ឃើញកូនវិលចូលផ្ទះវិញនោះទេបាត់ដំណឹងសូនឈឹងយប់ងឹតយ៉ាងនេះទៅហើយតើកូនមានរឿងអ្វីអត្រៀបណាស់ទៅហើយហេតុម្ដេចក៏នៅតែមិនឃើញកូនវិលមកផ្ទះវិញយ៉ាងនេះឬមួយកូនមានរឿងអ្វីបានជាមិនឃើញដូច្នេះតើកូនមានរឿងអ្វីកូនញ៉ាំពុកពេលនេះរូបកូនធំហើយមិនមែនតែក្មេងទៀតទេហេតុអ្វីបានជាកូនគិតតែពីរឿងដើមនេះសប្បាយស៊ីចៃហឺហាចៃសិតតែដុល្លារជក់បារីផឹកស្រាកូនចេះគ្រប់មុខលបែងអបាយមុខគ្រប់យ៉ាងជួបជុំមិត្តភក្តិជារៀងរាល់ថ្ងៃមួយថ្ងៃមួយថ្ងៃកូនដើរដល់យប់អាធ្រាត្រកូនមិនដែលគិតអណិតអាសូរដល់ទ្រង់ឪពុកទ្រង់ម្ដាយបន្តិចបន្តួចសោះណាកូនគិតតែរឿងមិត្តភក្តិជួបជុំគ្នាផឹកស៊ីស្រីញីអូនមកស្ទើរតែរៀងរាល់ថ្ងៃគឺកូនតែងតែគិតថាតើនៅក្នុងថ្ងៃស្អែកនេះតើពួកយើងត្រូវទៅផឹកស៊ីនៅទីកន្លែងឯណាកូនមិនដែលនឹកគិតអាណិតទៅដល់ដួងចិត្តនៃទ្រង់អើពុកម្ដាយបន្តិចសោះឡើយកូនធ្វើបាបចិត្តម៉ែឲ្យម៉ែអង្គុយរង់ចាំមើលផ្លូវកូនរហូតទល់ភ្លឺម៉ែសម្លឹងមើលទៅមុខផ្ទះរងចាំស្ដាប់ស្នូសម្រាប់ជើងរបស់កូនទាំងចិត្តភ័យព្រួយបារម្ភពីកូនទឹកភ្នែករបស់ម៉ែហូរធ្លាក់ចុះមកដោយមិនដឹងខ្លួននៅពេលដែលម៉ែនឹកឃើញអំពីទង្វើរបស់កូនកាលណាម៉ែខ្លោចផ្សាកាលនោះម៉ែឆ្អែតឆ្អែតចិត្តនឹងកូនរបស់ម៉ែរហូតដល់ម៉ែហាស្ដីមិនកើតហាស្លាក់ខ្ជាក់ស្នាញស្ដោះលើទ្រូងឯងម៉ែដេកអត់ទុកតែម្នាក់ឯងលាក់ទុកនៅក្នុងដើមទ្រូងរបស់ម៉ែនិយាយទៅវាមិនកើតកូនគេមិនស្ដាប់ដល់ដែរដូច្នេះម៉ែបានត្រឹមតែសម្លឹងមើលមុខកូនម៉ែស្រែកអង្វរសូមឲ្យកូនអនុមេត្តាដល់អរាឪពុកម្ដាយផងកូនអើយឪពុកនិងម្ដាយមិនដែលខឹងមានគំនុំគំគួននឹងរូបកូនម្ដងណាឡើយប៉ុន្តែនៅពេលដែលពុកម៉ែទូលមានព្រមប្រដៅអប់រំកូនមិនបានល្អម៉ែតែងទូចចិត្តខឹងនឹងខ្លួនឯងដែលអប់រំកូនមិនបានល្អដោយកូនគេដតីនេះគឺជាកំហុសរបស់ម៉ែម៉ែគ្មានអ្វីយកមកលុបលាងនៅទូកំហុសរបស់ម៉ែនោះទេមានតែទឹកភ្នែកនេះទេដែលអាចជួយរំលែងនៅសេចក្តីទុក្ខរបស់ម៉ែបានក្រែងយំកូនអាណិតម៉ែអាចបង្វែរចិត្តកូនឲ្យខ្លាយជាកូនល្អរបស់ពុកហើយនឹងម៉ែតែការសង្ឃឹមបានត្រឹមខុសចិត្តទោះបីជាម៉ែយំរហូតដល់ខ្សែប្រាណទៀតក៏កូននៅតែមិនព្រមកែប្រែផ្លាស់ប្ដូរគំនិតកូនមិនខ្វាយខ្វល់កូននៅតែមិនអើពើនៅសេចក្តីទុក្ខលំបាករបស់ម៉ែឡើយកូនគិតតែពីខ្លួនឯងប៉ុណ្ណោះកូនមិនដែលធ្វើរឿងអ្វីមួយឲ្យម៉ែសប្បាយចិត្តម្ដងណាឡើយកូនធ្វើឲ្យលំបាកចិត្តកូនធ្វើឲ្យម៉ែស្រក់ទឹកភ្នែក
កូនធ្វើឲ្យម៉ែភ័យម៉ែព្រួយបារម្ភពីកូនម៉ែនឿយទាំងកាយនឿយទាំងចិត្តគិតពីរឿងរកស៊ីដើម្បីយកប្រាក់មកចិញ្ចឹមជីវិតទាំងលំបាកវេទនាក្នុងការចិញ្ចឹមកូនឲ្យធំដឹងក្តីម៉ែសង្ឃឹមថាកូនអាចជួយរំលែកនូវកិច្ចការងារជួយជំនួសដៃជំនួសជើងរបស់ពុកម៉ែបានខ្លះដូច្នេះនៅពេលដែលកូនធំឡើងហើយការស្រមៃនិងការសង្ឃឹមមិនដូចបំណងទាល់តែសោះកូនកាន់តែធំម៉ែកាន់តែលំបាកតែកូនមានអណិតម៉ែខ្លះទេបើកូនមិនអណិតម៉ែគួរតែមានស្នាកាត់ខ្លួនឯងផងណាព្រោះថាកូនកំពុងប្រឡែងលេងជាមួយនឹងល្បែងវិនិច្ឆ័យដោយពុំមានឃើញភ្លើងហើប្រឡែងលេងជាមួយនឹងភ្លើងយ៉ាងសប្បាយរីករាយដោយមិនដឹងខ្លួនថាខ្លួនត្រូវស្លាប់ដោយត្រូវភ្លើងឆេះស្លាប់នោះទេចេះតែសប្បាយសប្បាយទៅយ៉ាងនេះកូនអើយមនុស្សយើងក៏ដូចគ្នាកាលណាបើកូនសប្បាយកុំសប្បាយហួសហេតុពេកកុំសប្បាយដល់ភ្លេចខ្លួនភ្លេចស្មារតីនោះណាកូនដោយពាក្យគេលើកឡើងថាសប្បាយគូនឹងទុក្ខស្រណុកគូនឹងវេទនាចូលពិចារណាបានគ្រប់គ្នាណាកូនពុកស្រោបទឹកភ្នែកសង្វេគក្នុងទ្រូងស្ទើរគាំងបេះដូងហើយណាមេះមេខ្លួនកាន់តែចាស់វ័យកាន់តែជ្រេរស់មិនយូរទេណាកូនព្រលឹងពុកសែនក្តុកក្តួលអូនណែនអរ៉ាណែនាំស្ដីថាកូនមានចិត្តខឹងមិនព្រមស្ដាប់សោះក្រោកស្ទុះចេញវឹងដែលធ្វើមិនដឹងមិនខ្ចីមាត់កពុកស្ដីម៉ែថាណែនាំប្រាប់ផ្លូវទូនមានប្រដៅចង់ឲ្យកូនល្អស្រឡាញ់ស្មាក់ស្មោះដួងចិត្តស្មោះសរឲ្យសូមអង្វរសូមកូនស្ដាប់សិនពុកម៉ែនិយាយកូនចេញទៅបាត់សំដីមួយម៉ាត់ថាដូចសុបិនពុកសែនខូចចិត្តណាស់កូនមាសឆ្អិនហេតុបណ្ដេចកូនមិនព្រមស្ដាប់ម៉ែសោះសំដីពុកម៉ែរៀងល្វីងបន្តិចអត់មានកូនល្បិចលាក់ទុកគៀនកោះពេលកូនធ្វើខុសមុខម៉ែមិនស្រស់ម៉ែសែនស្រណោះដល់កូនមានស្និទ្ធម៉ែចង់ឲ្យកូនចេះគិតវែងឆ្ងាយពេលអត់ពីម្ដាយរៀបចំជីវិតរស់ក្នុងសង្គមជុំដោយញាតិមិត្តដេកដាប្រព្រឹត្តគិតធ្វើឲ្យសមសម្ដីសម្ដីកូនឲ្យសុភាពបាអូនឲ្យទៀតកតញ្ញូឧត្តមបៃចេញរុស៊ីកូនកុំបន្លំរឿងតូចកុំសំផ្ដុំទៅជាភ្លើងចំណែកជីវិតមានគ្រប់រសជាតិចេះគោរពញាតិកុំធ្វើរឹកឆ្មាគេសួររូបពូជគេលើកដំកើងហើយគេដំឡើងថាជាកូនល្អThank you.
ពុកម៉ែនៅរស់កូនឆ្លុះដណ្ដើមគេជំនួរត្រីរីយំពេលល្ងាចសុរិយាទន្ទាប្រៀបអស់ស្ដង់គុតខ្យល់បក់រំភើយឆ្លើយប្រាប់ថាយប់លាន់ឮក្រលួយគូចបុកបក់តាមខ្សែនៃស្បៃវីយោរំភើយរំភើយទឹកសន្សើមក៏ធ្លាក់នារាត្រីកាគូអោយស្រណោះដល់រឿងដើមការគ្រាក្រគូនល្អគ្រប់យ៉ាងការដែលគូននៅតូចតូចគូនចេះស្រឡាញ់ចេះអាណិតមានចិត្តសន្តោសប្រណីកូនមានអ្វីក៏កូនចេះចែករំលែកបងចេះចែករំលែកស្រឡាញ់គ្នារស់ជួបជុំគ្នាក្នុងដំបូងផ្ទះតែមួយមិនដែលធ្វើឲ្យពុកម៉ែព្រួយលំបាកចិត្តដោយសារកូនឡើយថ្ងៃខ្លះប្អូនធ្វើខុសបងជាអធិស្ឋានអភ័យទោសអត់ឲ្យឲ្យប្អូនក្នុងនាមកូនជាកូនច្បងនៃគ្រួសារពុកម៉ែពេលដែលឃើញកូនកូនចេះស្រឡាញ់គ្នាយ៉ាងនេះពុកម៉ែសប្បាយចិត្តណាស់ពុកម៉ែតែងតែមានសេចក្តីសង្ឃឹមញញឹមទឹកនៅក្នុងចិត្តយ៉ាងមុតមាំថាបើអត់ពីពុកពីម្ដាយទៅក្នុងនាមកូនជាកូនច្បងត្រូវស្រឡាញ់ប្អូនប្អូនមើលថែប្អូនជំនួសម៉ែពេលដែលម៉ែមិនណែអ្វីៗទាំងអស់ដែលម៉ែធ្លាប់គិតធ្លាប់សង្ឃឹមបានត្រឹមខកចិត្តពេលនេះរូបកូនធំរៀងរៀងខ្លួនហើយកូនឯងគិតថាជាបងប្អូនសាច់ឈាមឯងទៀតហើយកូនគិតតែពីចង់មានចង់បានគិតតែពីគ្រួសារកូនប៉ុណ្ណោះសម្បីតែម៉ែក៏កូនមិនគិតផងកូនអើយការដែលកូននៅតូចតូចកូនចេះស្រឡាញ់បងប្អូនចេះស្ដាប់ដំបូន្មានដែលពុកម៉ែទូលមានប្រាប់ដល់កូនគ្រប់ពេលគ្រប់ពាក្យនៅពីដែលម៉ែនិយាយកូនស្ដាប់ម៉ែណាតែពីឥឡូវកូនធំហើយធំហូនឹងពុកម៉ែនិយាយបានកូនមានស្លាបហើយរៀងរៀងខ្លួនទោះបីជាម៉ែនិយាយបានដាច់បំពុំក៏ទៀតក៏កូនមិនស្ដាប់ម៉ែដែរកូនលែងស្ដាប់ម៉ែទៀតហើយកូនស្ដាប់តែប្រពន្ធរបស់កូនប៉ុណ្ណោះហេតុអ្វីក៏ធ្វើដូច្នេះកូនមិនដឹងក៏មិនអសូរឪពុកខ្លះផងកូនពុកខំប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិតាំងពីក្មេងរហូតដល់ចាស់សក់ស្កឹងពេញក្បាលទៅហើយមិនដឹងឡើយក៏កូនមិនអាណិតទ្រង់ឪពុកម្ដាយបន្តិចបន្តួចសោះអញ្ចឹងទ្រព្យសម្បត្តិដែលឪពុកម្ដាយមានសពថ្ងៃនេះគឺពុកទុកចែកឲ្យកូនកូនគ្រប់គ្នាចុះហេតុអ្វីបានជាកូនមកទៀមទីចង់បានគេមរតកពីម៉ែទាំងដែលពុកម៉ែមិនទាន់ស្លាប់បាត់បង់ជីវិតផងនោះកូនមកទៀមទីយុរៀងរៀងខ្លួនបងក៏ទៀកូនប្អូនទៀមទីគ្រប់គ្រប់តែគ្នាឲ្យពុកម៉ែគិតយ៉ាងណាកូនមកទៀមទីយុដីស្រែចំការច្បាស់អំណាំផ្ទះសំបាននៃពុកម៉ែកំពុងទីរស់នៅរាល់ថ្ងៃនេះដើម្បីយកមកធ្វើជាកម្មសិទ្ធិរបស់កូនឥឡូវនេះកូនចង់បានអ្វីកូនយកទៅចោះសូមកូនកុំទាស់គ្នាតែពេលនេះកូនចាប់ផ្ដើមទាស់គ្នាផ្ដឹងផ្ដល់ទៀមទីយកគេមរតកចង់ឈ្នះចង់ចាញ់ដោយគ្មានយោគយល់ថាជាបងប្អូនឯងឬសាច់ឈាមឯងឡើយ
ធ្វើយ៉ាងណាឲ្យតែឈ្នះដោយមិនអាណិតដោយចិត្តម៉ែបន្តិចសោះឡើយម៉ែសែនឈឺចិត្តណាស់នៅពេលដែលកូនទោះទេក្បែងគំនិតគ្នាចង់ស៊ីសាច់អត់ឈាមគ្នាយ៉ាងនេះកូនសម្លាញ់ម៉ែម្ដាយកូនមានចាំទេគ្រាដែលកូននៅតូចតូចម៉ែថ្នមម៉ែថ្នាក់ម៉ែទូនមានព្រិតប្រដៅកូនយ៉ាងដូចបណ្ដៃខ្លះតើកូនមានចាំទេឬមួយកូនភ្លេចអស់ហើយបើកូនភ្លេចអស់ហើយម៉ែនឹងប្រាប់កូនម្ដងទៀតកូនត្រូវចាំស្ដាប់ណាពុកម៉ែសែនឈឺលើកូនទាស់គ្នាក្នុងទ្រូងក្រមគ្រាណាស់កូនប្រលឹងម៉ែនៅនឹងមុខឈួរឡើងជុំក្រឹងកូនធ្វើអ៊ីចឹងមិនអាណិតណាស់បងប្អូនបង្កើតឃើញគ្នាដូចខ្លាជាមិនដាសាដណ្ដាំយកគេពុកម៉ែនៅរស់មិនទាន់ស្លាប់ទេជួបគ្នាជុំជីទាគេពីម៉ែកូនខ្លះទៀមទាគឺចង់បានផ្ទះកូនប្អូនចង់ឈ្នះសូមយកដីស្រែចំណែកពូកូនទៅក៏មិនដំណងដែរម៉ែខ្ញុំអ្នកថាតើខ្ញុំបានអ្វីទេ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 ខ្ញុំមិនព្រមទេខ្ញុំកូនទៅគេបានផ្ទះនឹងដីចំណែកបងបងយកគូក្របីរីឯផ្ទំដីផ្ទះត្រូវបានខ្ញុំឯកូនទី2គេមិនសុខចិត្តចែកមិនសុចរិតសូមកុំច្រឡំត្រូវចែកឲ្យស្មើខណ្ឌចែកជាព្រមខ្ញុំតូចគេធំខ្ញុំមិនព្រមទេកូនស្រីក៏ថាតបាបន្តគំនិតមិនល្អមានចិត្តវិញវេខ្ញុំជាកូនស្រីត្រូវច្រើនជាងគេកូនប្អូនឆ្លើយទេខ្ញុំជាកូនតើបើបងមិនព្រមតែចង់ទៅមិនដេញចំណែកខ្ញុំតិចដូចជាមិនត្រូវបងជាកូនច្បងយកចំការទៅដីផ្ទះស្រែស្រីបានខ្ញុំទាំងអស់បងប្អូនបង្កើតការរឿងដឹងផ្ដោអត់ក្ដីយោគយល់បងប្អូនឯងសោះចង់ឈ្នះគ្រប់គ្នាគ្មានក្ដីស្រណោះអណិតតិចុះឲ្យម៉ែស្លាប់សិនពេលនេះពុកម៉ែនៅមានដំណហាកូនកូនចាប់ដើមបង្ហោចបង្ហាញទៀមទាចង់បានខ្លាំងម្ល៉េះនេះឆ្អិនចាំម៉ែស្លាប់សិនសំគូនទុកគ្នាពុកសែនឈឺចិត្តឆាជីវិតគិតទៅប្រែប្រួលរហ័សមែនមួយពព្រិចនៃសោះអ្វីៗទាំងអស់ក៏ត្រូវបានផ្លាស់ប្ដូរដោយនឹកស្មានមិនដឹងកូនប្ដូរទាំងរូបប្ដូរទាំងរាងប្ដូរទាំងចិត្តគំនិតប្ដូរទាំងការគិតប្ដូរទាំងពាក្យសម្ដីប្ដូរទាំងចរិយាមារយាទនិងការប្រព្រឹត្តគ្រប់បែបយ៉ាងដើមឡើយកូនគឺជាកូនល្អម្នាក់របស់ពុកម៉ែហើយក៏ជាសិស្សល្អម្នាក់របស់លោកគ្រូអ្នកគ្រូផងដែរហើយក៏ជាប្រជាពលរដ្ឋល្អរបស់ប្រទេសជាតិពុកម៉ែមិនលំបាកក្នុងការនិយាយស្ដីណែនាំឡើយ
កូនមិនដែលធ្វើឲ្យម៉ែលំបាកចិត្តម្ដងណាទេប៉ុន្តែពេលនេះកូនបានផ្លាស់ប្ដូរឫកពីគូឲ្យបារម្ភចេះដើរលេងសប្បាយស៊ីចាយហឺហាផឹកស្រាមិនចូលផ្ទះដល់យប់អាធ្រាត្រតែកូនទៅទីណាយប់កាន់តែជ្រៅរាត្រីក៏កាន់តែងងឹតជិតនឹងភ្លឺទៅហើយនៅឡើយមិនឃើញរូបកូនត្រឡប់ចូលផ្ទះនោះទេពុករងចាំមើលផ្លូវកូនយ៉ាងអន្តេសាដោយការព្រួយបារម្ភនៅក្នុងចិត្តយ៉ាងក្រៃលែងព្រោះពុកខ្លាចកូនមានគ្រោះថ្នាក់កូនអើយឈប់ទៅឈប់ធ្វើឲ្យពុកលំបាកចិត្តដោយសារកូនទៀតទៅនៅពេលដែលពុកទូនមានកូនមិនបានពុកសែនឈឺចិត្តណាស់កូនស្ទើរទៅធ្លាយទ្រូងទៅហើយបើសិនបើពុកអាចពុះទ្រូងរុំយកបេះដូងថ្លើមប្រមាត់មកឲ្យកូនឃើញបានពុកនឹងធ្វើភ្លាមដើម្បីឲ្យកូនបានយល់អំពីជម្រៅចិត្តរបស់ពុកថាពុកស្រឡាញ់កូនប៉ុណ្ណាបារម្ភពីកូនដល់កម្រិតណាដើម្បីឲ្យកូនបានយល់ពីជម្រៅចិត្តរបស់ពុកបានខ្លះពុកសែនឈឺចិត្តត្បិតកូនមិនស្ដាប់ពុកសែនចុកចាប់ក៏កូនមិនខ្វល់ពុកសែនឆ្អឹតទ្រូងថប់ស្ទើរដាច់ខ្យល់ពុកសែនអំពើកិត្តកូនគ្រប់គ្នាពុកសែនផិតភ័យស្រដីមិនសមពុកសែនទុកធំស្ទើរគ្រប់របេលីពុកសែនខ្លោចផ្សាចិនដាក្រំគ្រីពុកសែនវេទនីណាស់ថ្លៃត្រែត្រើយពុកសែនតក់ស្មិតសរយុទ្ធអរតីពុកសែនព្រួយភ័យបាត់ធ្វើកន្តាយពុកសែនខូចចិត្តសູ້កូនមិនឆ្លើយពុកសែនស្ដាយក្រោយណាស់ហើយសູ້ទ្រាំតែពុកសែនខ្លាចណាស់ក្រែងកូនធ្វើខុសពុកសែនសំដោះណែនាំប្រាប់ផ្លូវពុកសែនខ្វាយខ្វល់ដល់កូនពីលទៅពុកសែនសោកសៅពេលកូនដើរយប់ពុកសែនអូលណែនចំបែងអត់ស្រាពុកសែនលំបានប្រកូនមិនឈប់ពុកសែនស្វះស្វែងក្រែងហូបមិនគ្រប់ពុកសែនរត់ទៅតស៊ូប្រឹងប្រែងពុកសែនខំណាស់ពេលខ្លះក៏អត់ពុកសែនក្រខ្សត់នឿយហត់ម្នាក់ឯងពុកសែនខំប្រឹងទូក្រំសូលសែងពុកសែនចំបែងព្រោះដើម្បីកូន